Good morning, friends. Good morning, Zone and APs who are joining us. Nice to see you in this new fiscal year. អរុនសួស្តីបងប្អូនទាំងអស់គ្នាហើយនឹងទៅបងប្អូនទាំងអស់គ្នានៅតាមខេត្តផ្សេងផងដែរបាទសូមស្វាគមន៍នេះគឺជាការចូលមកដល់នៅក្នុងការដែលយើងជួបសំណេះសំណាលជាលើកទី2នៅក្នុងឆ្នាំសារពើពន្ធថ្មីរបស់យើង And the idea of having town hall is two-way communication. One, we are going to say what we are, share what's happening in the national office. And we also want to hear from all these zones and the APs, what is so different you're doing from the last town hall. And we'd like to know from you from the next town hall onwards. ខ្ញុំចង់យកឱកាសនេះដើម្បីបញ្ជាក់ជូនបងប្អូនសាជាថ្មីម្ដងទៀត Town Hall គឺមិនមែនមានន័យថាគឺជាការដែលយើងចែកចាយព័ត៌មានពីថ្នាក់លើទៅថ្នាក់ក្រោមទេប៉ុន្តែគឺជាព័ត៌មានទៅមកទាំងការផ្ដល់ជូនពីថ្នាក់លើក៏ដូចជាទទួលមកវិញនៅព័ត៌មានផ្សេងដែលបងប្អូននៅខាងក្រោមអាចនឹងចែកចាយត្រឡប់មកវិញដែរបាទនេះគឺជាអ្វីដែលយើង set up យើងចង់ឃើញនៅទំនាក់ទំនងនៅក្នុងការដែលយើងនិយាយជាមួយគ្នានៅពេលដែលយើងធ្វើ Town Hall This will give an opportunity for us to know what you are doing, something different, innovation, and then how we can support you in this process. បាទហើយក៏រួមបញ្ចូលជាមួយនឹងកិច្ចការងារមួយចំនួនផ្សេងទៀតដែលយើងចង់លើអំពីបងប្អូនរកឃើញវិធីសាស្ត្រថ្មីគំនិតរួចផ្ដើមផ្សេងដើម្បីធ្វើឲ្យពន្ធកិច្ចការងាររបស់យើងប្រសើរឡើងមានប្រសិទ្ធភាពជាងមុននោះក៏យើងចង់លើដែរ Last week I was in Manila attending the Global Leaders Summit. បាទកាលពីសប្តាហ៍មុនខ្ញុំបានទៅហ្វីលីពីនម៉ានីឡាទីក្រុងម៉ានីលដើម្បីនឹងចូលរួមការជួបជុំរវាងអង្គការទស្សនពិភពលោកថ្នាក់ដឹកនាំជាន់ខ្ពស់ថ្នាក់កំពូលដើម្បីមកជួបជុំគ្នានៅឯទីក្រុងម៉ានីលប្រទេសហ្វីលីពីន One of the core in the discussion was beyond our promise. It's also how faith and development is incultivated into our program, into every one of us. ចំណុចមួយដែលខ្ញុំចង់ bring back home ហើយនឹងចង់ share មកដល់បងប្អូននៅក្នុងពេលនេះគឺថាក្រៅតែពីប្រធានបទដែលយើងជជែកគ្នាអំពីការដែលអ្វីដែលយើងបានសន្យា promise របស់យើងចំណុចដែលយើងផ្ដោតមែនទែននោះគឺថាតើយើងត្រូវនាំនៅសេចក្តីជំនឿឬក៏ផ្នែកឯខាងពលឹងវិញ្ញាណបញ្ជ្រាបចូលទៅក្នុងកម្មវិធី program របស់យើងនៅគ្រប់ទិសទី I'm talking to many leaders, many managers who are giving leadership into your programs and to your staff. One of the core is the difference between World Vision and other secular NGOs is our faith component. បាទខ្ញុំក៏បានយកឱកាសនោះដើម្បីនឹងជួបទំនាក់ទំនងសួរនាំឬក៏ចែកចាយគ្នាទៅវិញទៅមកនៅក្នុងពេលប្រជុំជាមួយនឹងថ្នាក់ដឹកនាំក៏ដូចជាមិត្តភ័ក្តិដែលខ្ញុំស្គាល់នៅក្នុងពេលនោះផងដែរអំពីយើងទៅចែកគ្នាថាតើអ្វីដែលជាភាពខុសគ្នាធំរវាងអង្គការទស្សនពិភពលោកហើយនិងអង្គការផ្សេងទៀតដែលមិនមែនជាអង្គការដែលយើងហៅថាមានសាសនាឬក៏ព្រះគ្រីស្ទជាគោលនឹងថាតើស្អីដែលខុសគ្នាខ្លាំង That has been evidenced by our program which is got something different what we call it a transformation and we have staff behavior and lifestyle and our attitude as a whole ចំណុចដែលខ្ញុំបានទទួលនៅជាចម្លើយ idea ពីពួកគាត់នោះគឺថាភាពខុសគ្នាគឺត្រង់ថាយើងនៅក្នុងកិច្ចការងាររបស់យើងហៅថា transformational development គឺប្រវត្តិមានរបស់ព្រះជាម្ចាស់បានគង់នៅជាមួយផ្ដល់នៅប្រាជ្ញាស្មារតីសពបែបយ៉ាងដើម្បីយើងធ្វើកិច្ចការងារអស់ហ្នឹងហើយទន្ទឹមនឹងនោះផងដែរអរិយាប័ត្រការប្រព្រឹត្តរវាងគ្នានឹងគ្នាទៅវិញទៅមករបស់បុគ្គលិកអង្គការទស្សនពិភពលោកធៀបជាមួយនឹងអង្គការដទៃគឺខុសគ្នាកន្លែងហ្នឹងដែលជាចម្បង It's not that policy that matters. We have revised the policy. GC has revised the policy of faith and development. And but beyond the policy, what it means to you and me. អ្វីដែលយើងនិយាយគឺតើយើងបានរកឃើញថាមិនមែនជាការខុសគ្នាដោយសារយើងមាន policy ដែលយើងមាន guideline តើជាមួយនឹង faith and development ប៉ុន្តែអរិយាប័ត្រនៅក្នុងការដែលយើងប្រព្រឹត្តនៅក្នុងការដែលយើងទំនាក់ទំនងធ្វើកិច្ចការងារជាមួយគ្នានឹងធ្វើឲ្យយើងខុសពីអង្គការដទៃ
And along with me, I would expect all the leaders, managers, whoever is having team, leading a team, to give that difference to our staff. បាទក្នុងឱកាសនេះដែរគឺមូលហេតុដែលខ្ញុំចង់នាំយកនៅការនេះមកចែកចាយជាមួយនឹងបងប្អូននោះគឺថាខ្ញុំរំពឹងថាសូមឲ្យថ្នាក់ដឹកនាំជាពិសេសគឺបងប្អូនដែលមានបុគ្គលិកនៅខាងក្រោមរបស់យើងនោះគឺសូមឲ្យបានចែកចាយនៅសារនេះទៅដល់ពួកគាត់ពីភាពខុសគ្នារវាងអង្គការទស្សនៈពិភពលោកដែលយើងមានព្រះគ្រីស្ទជាគោលជាមួយនឹងអង្គការដែលមិនមានពន្ធកិច្ចផ្នែកខាងសាសនា We'll plan to have mission immersement program in this coming year, in this FY20. យើងនឹង enhance តាក់ទងជាមួយនឹង program mission immersion program ដើម្បីនឹងបញ្ជ្រាបដោយវិធីផ្សេងដើម្បីឲ្យ make sure ថាបុគ្គលិករបស់យើងគ្រប់គ្នាទាំងអស់បានឮបានរៀនសូត្រនៅក្នុងផ្នែកសំខាន់នៅក្នុង program នឹងទាំងមូល Which is give us a feeling why we are working in an organization like World Vision. ជាលទ្ធផលនោះគឺធ្វើឲ្យបងប្អូនគ្រប់ទិសទីទាំងអស់បានយល់អំពីភាពខុសគ្នាហើយនឹងហេតុអ្វីបានជាយើងមានព្រះគ្រីស្ទក្នុងការដឹកនាំឲ្យយើងធ្វើកិច្ចការងារនេះ I'd like to give you some of the updates from the last meeting we had so that you all know what has happened, what is happening, and then there will be a question and answers there are some questions. We will also open the floor for all of you to ask us any questions. As much as possible, we will try to answer. If we don't know the answer, we'll say we don't know. We'll come back to you. ចឹងយើងមាន3ចំណុចនៅក្នុងការដែលយើងចង់ទៅចែកគ្នានៅរយៈពេល2ម៉ោងទៅជាមួយគ្នានេះគឺថាទី1ខ្ញុំចង់យកឱកាសនេះដើម្បីនឹងអាប់ដេតជូនបងប្អូនថានៅពេលដែលយើងជួបគ្នាជាលើកដំបូងកាលពីខែ8យើងបាននិយាយថាម៉េចខ្លះហើយមានស្អីដែល progress ចេញពីសកម្មភាពទាំងអស់នោះហើយចំណុចទី2យើងនឹងឆ្លើយនៅសំណួរមួយចំនួនដែលយើងទទួលបានពីបងប្អូនហើយចំណុចទី3គឺយើងនឹងបើកសម្រាប់ឲ្យមានសំណួរទៅមកជាមួយគ្នាផ្ទាល់តែម្ដង In advocacy area we were part of the joining forces countries consists of 6 international NGOs in Cambodia. Few including Cambodia was selected for the first phase. We were successful in implementing that particular first phase. And Cambodia is one of the very few countries who was again selected for the second phase. បាទចំណុច achievement ជាដុំកំភួនដែលក្នុងដែលថ្នាក់ជាតិរបស់យើងដែល World Vision កម្ពុជារបស់យើងបានធ្វើឲ្យពិភពលោកក៏ដូចជាជាតិសាសន៍របស់យើងបានស្គាល់ថែមទៀតនោះគឺផ្នែក advocacy គឺយើងបានចូលរួមជាមួយនឹងអង្គការ6-7ផ្សេងទៀតដើម្បីនឹងជ្រើសរើសធ្វើកិច្ចការងារការការពារកុមារ and violence ជាមួយនឹងក្មេងហើយកម្ពុជាគឺជាប្រទេសមួយដែលមានការពិភាក្សាច្រើននៅក្នុងការដែលមុននឹងជ្រើសរើសដាក់ចូលទៅក្នុង pathfinding countries Today this afternoon World Vision along with other NGOs are going to publish the report Child Right Now report នៅក្នុងផ្នែក advocacy ផងដែរគឺល្ងាចនេះគឺយើងនឹងជួបជាមួយនឹងបណ្ដា NGO ដែលជា college របស់យើងដើម្បីនឹង celebrate ជាមួយនឹងឬក៏ដាក់ឲ្យប្រើប្រាស់នៅរបាយការណ៍តាក់ទងជាមួយនឹងការការពារកុមារ And I want to tell you among all the NGOs VRIAC is the only national representing a national NGO international NGO will be there to not only publish the report but also face the questions បាទចប់ពីនេះទៅបញ្ញាប់ទៅតំណាងឲ្យបងប្អូនទាំងអស់គ្នាហើយតំណាងទាំងចិត្តទាំងកាយទាំងសញ្ជាតិទាំងជាតិនឹងទៅជាមួយផុតពីនោះអង្គការអន្តរជាតិហើយនៅលើ stage នៅក្នុងការសួរឆ្លើយហ្នឹងគឺថាពួកគាត់ជាបរទេសប៉ុន្តែសម្រាប់ World Vision ជាអង្គការអន្តរជាតិប៉ុន្តែគាត់ឲ្យខ្ញុំជាខ្មែរដើម្បីទៅឆ្លើយសំណួរនៅជាមួយគេជាមួយឯងហ្នឹងទិដ្ឋានរបស់ខ្ញុំផង There has been changes in the technical team. There is no technical managers right now. Technical leads are there. And CAST project, which is... ចំណុចមួយទៀតគឺថាយើងដូចជាបងប្អូនបានទទួលនៅ email កាលពីខែ9
ស្ដីអំពីការដែលយើងច្បាច់ចូលគ្នារវាងTL structure ជាមួយនឹង TPM structure អញ្ចឹងគឺយើងបានចាប់ផ្ដើមធ្វើកិច្ចការងារជាមួយគ្នានឹងហើយនៅមានន័យថារចនាសម្ព័ន្ធនឹងបានធ្វើច្បាច់បញ្ចូលគ្នាហើយធ្វើកិច្ចការងាររួមគ្នាជានេះជាការផ្លាស់ប្ដូរមួយទៀតនៅក្នុងរយៈពេល 2-3 ខែរវាងការដែលយើងជួបពីលើកទី1ហើយនឹងមកដល់ពេលនេះ CAST program has started to get a kickstart right now. World Vision US was here to support us. This is going to be a unique model which no other country in the partnership have done it, national office, because so that it will be a learning for World Vision. And Rodolphe will have all the necessary support from me and the leadership team to see that we get the right staff. And we are working in partnership with another NGO. So the cultural shift is going to be managed very well. And we will need your prayers and support to see that we do well in this CAST implementation. គម្រោងដែលយើងទទួលបានពី USDA ដែលជាគម្រោងមួយយ៉ាងធំហើយយើងធ្វើការជាដៃគូជាមួយនឹងអង្គការច្រើននិងក្រមហើយនឹងរដ្ឋាភិបាលផងដែរស្ថាប័នរបស់រដ្ឋាភិបាលគឺយើងបាន kick off ជាផ្លូវការនៅកាលពីចុងខែ10ហើយមានការគ្រប់គ្រងបច្ចេកទេសនិងការណែនាំបន្ថែមទៀតអំពីអង្គការទស្សនពិភពលោក US តែយើងបានជុំគ្នាធ្វើកន្លែងហ្នឹងហើយក៏ជារបត់ថ្មីមួយទៀតយើងក៏ដឹងដែរថានៅពេលដែលយើងសួរថាតើគម្រោង CAST ហ្នឹងយើងអាចរៀនសូត្រអំពី model នៅកន្លែងផ្សេងទៀតរបស់អង្គការទស្សនពិភពនៅលើពិភពលោកចម្លើយគឺថាវាជារឿងដែលថ្មីហើយអត់មានកន្លែងណាដែលត្រូវរៀនទេមានតែគេមករៀនពីយើងវិញអញ្ចឹងមានន័យថាផ្នែកនេះគឺជា new challenge សម្រាប់យើងផងដែរហើយត្រូវការសេចក្តីអធិដ្ឋានពីបងប្អូនទាំងអស់គ្នាហើយជាគម្រោងដែលយើងនៅទីនេះគឺយើងមាន Adolfo ជា Technical Director ដែលគាត់ត្រូវធ្វើការជាដៃគូជាមួយនឹង American Soil Association ដើម្បីគាត់មាន office មួយនៅខាងទួលគោកអញ្ចឹងបើសិនជាបងប្អូនឃើញ logo របស់ World Vision នៅភ្នំពេញហ្នឹងមានមួយនៅខាងទួលគោកហ្នឹងគឺថាគម្រោង CAST គឺ aquaculture ផ្នែកខាងត្រីខាងចិញ្ចឹមត្រីទៅតាមបែបបច្ចេកទេសផ្សេងៗ And I like to congratulate all the staff, operations especially, grants who are instrumental in enabling World Vision to get the ISAF second phase approved, which is a World Bank trust fund. Again, something completely different from normal way of World Vision doing it, which is going to be implemented in all the 25 provinces with $6.5 million to start with, but there is a scope for enhancing the funding to a very large extent, where we will be implementing with the support of partners and working closely with the government. And Sotarit, who was in the first phase, will be the person who will be working with implementing the second phase. Right now, he is in US at the invitation of the World Bank. បាទចំណុចមួយទៀតដែលខ្ញុំចង់ជម្រាបជូនជាការអាប់ដេតទៅដល់បងប្អូនទាំងអស់គ្នាបានជ្រាបគឺគម្រោងតាក់ទងជាមួយនឹង ISAF ហើយចង់យកឱកាសនេះដើម្បីអរគុណសម្រាប់បងប្អូនគ្រប់គ្នាទាំងអស់ដែលបានចូលរួមធ្វើឲ្យយើងទទួលបាននូវការទុកចិត្តពី World Bank Trust Fund Committee ដើម្បីយើងមានឱកាសដើម្បីនឹង lead ក្នុងការ implement ISAF Phase 2 ដែល coverage area នឹងគឺ beyond World Vision target area ហើយយើងធ្វើការជាមួយនឹង different partner ដែលយើងត្រូវ coordinate ជាមួយនឹង government ជាមួយនឹង NGO ផ្សេងទៀតហើយយើងនឹង touch ទៅលើ policy មួយចំនួន strategy នៅក្នុងការ implement ISAF អញ្ចឹងស្ថារិទ្ធគឺជាអ្នកដែលបានដឹកនាំនៅក្នុង ISAF Phase 1ហើយបន្ត provide leadership សម្រាប់ Phase 2ហើយឥឡូវនេះគឺត្រូវបានអញ្ជើញឲ្យទៅចូលរួម presentation នៅ DC នៅ US តាក់ទងជាមួយនឹង ISAF គឺជាផ្នែកនៃ lessons learned មួយដែល World Bank ជាអ្នក coordinate ហើយ World Bank invite ពួកគាត់ឲ្យបានទៅចែកចាយអំពីបទពិសោធន៍ទាំងអស់ហ្នឹង And as I was talking to you the other day, we need to simplify some of the processes. We have started these processes. You would have already received many communication from Sohik. Till now, were able to simplify about 16 processes
But this is not going to be a one-time event. This is going to be a continuous process improvement that we plan to do. So next year, calendar year, from January, you will see some more to come. process excellence គឺជាផ្នែកមួយនៅក្នុង strategy របស់យើងហើយដោយដែលយើងបាន communicate យើងបាន share ជាមួយបងប្អូនកាលពីលើកមុនគឺយើងនឹង commit ជាមួយគ្នាដើម្បី simplify ទៅលើ process មួយចំនួនជាពិសេសគឺផ្នែកខាង support គឺផ្នែកខាង finance ក៏ដូចជាផ្នែកខាង PNC ចឹងដែរហើយបងប្អូនទាំងអស់គ្នាក៏បានទទួលនៅ email ជាបន្តបន្ទាប់អំពីស្ដីអំពីការផ្លាស់ប្ដូរការដែលយើងធ្វើម៉េចដើម្បីសម្រួលនៅក្នុងប្រតិបត្តិការ process របស់យើងកាត់បន្ថយឯកសារមួយចំនួន16ផ្នែក simplify ពី process គឺចេញពីសុហិហើយនឹងខ្ញុំគិតថាពី PNC ផងដែរមួយចំនួនផ្សេងទៀតការទាំងអស់នេះគឺកើតឡើងយ៉ាងរហ័សជាបន្តបន្ទាប់ហើយមកដល់ពេលនេះគឺយើងផ្អាកបន្តិចសិនហើយសង្ឃឹមថានៅក្នុងខែចាប់ពីខែ1ទៅគឺយើងនឹងមានការ communicate នៃការសម្រួលនៅក្នុង process មួយចំនួនផ្សេងទៀតយើងអត់ចប់ទេយើងអត់បញ្ឈប់ទេយើងនឹងបន្តធ្វើកិច្ចការងារនេះតទៅទៀត This process of getting simplified just not because of cutting cost or any such thing, but it is increasing efficiency at the national level, but also at the grassroots level, APs and zone, we want you to spend more time with the community and the children. គោលបំណងដែលយើងធ្វើនេះគឺមិនមែនដើម្បីចំណេញផ្នែកតែខាងហិរញ្ញវត្ថុប៉ុន្តែចំណេញផងដែរតាក់ទងជាមួយនឹងធ្វើឲ្យយើងកាន់តែមានប្រសិទ្ធភាពប្រសិទ្ធផលនៅក្នុងកិច្ចការងាររបស់យើងហើយជាពិសេសគឺចង់ឃើញបងប្អូនដែលជា field staff បានចំណាយពេលច្រើនទៅធ្វើកិច្ចការងារដែលបងប្អូនត្រូវបានរំពឹងទុកឲ្យធ្វើគឺការងារតាក់ទងជាមួយនឹងសហគមន៍ដោយផ្ទាល់នៅពេលដែលបងប្អូនធ្វើការនៅទីនោះ While we were talking about something, good, pleasant, I also want to acknowledge procurement is an area where we have not moved much faster than which you would have liked. But I want to tell you that we are taking every effort to see that we have the right person. We are planning to hire a person from outside the country to support us, to even build the capacity of our staff. So procurement at the AP level, I know the challenges that you will be facing, some of the things even in the national office, grants. The time that it takes to time of order and time of receipt of the goods will have to be shorter. The present time, I myself are not happy. I wanted to acknowledge the area that we are not doing well, but I wanted all of you to know that we are working and we will see that it is done. ទន្ទឹមជាមួយនឹងสิ่งដែលយើងបាន celebrate ហើយខ្ញុំបានជម្រាបជូនបងប្អូនក៏យើងនៅកំពុងតែព្យាយាមរកក្រុមមធ្យោបាយដើម្បីធ្វើឲ្យផ្នែកខាង procurement ឲ្យបានប្រសើរឡើងដែរក្នុងដំណាក់កាលនេះគឺយើងរៀបចំនឹងធ្វើម៉េចដើម្បីឲ្យយើងរកឲ្យបានត្រូវអ្នកដឹកនាំយើងត្រូវការមនុស្សដើម្បីមកដឹកនាំ unit នឹងឲ្យបានល្អឲ្យបានត្រឹមត្រូវទាន់ពេលជាទិសដៅជា vision របស់ខ្ញុំគឺខ្ញុំនៅតែមានឆន្ទៈចង់ឃើញលបឿននៅក្នុងការដែលបងប្អូនសុំឬក៏ស្នើសុំទិញដូរស្អីហ្នឹងគឺឲ្យការហ្នឹងឲ្យបានលឿនជាងរាល់ថ្ងៃនេះឲ្យបានលឿនហើយខ្ញុំក៏យល់អំពីការដែលបងប្អូនជួបប្រទះ challenge ទាំងអស់ហ្នឹងប៉ុន្តែយើងកំពុងតែធ្វើកិច្ចការងារនេះដោយមិនបំភ្លេចចោលទេយើងនឹងធ្វើកិច្ចការងារនេះបន្តទៅទៀតហើយសង្ឃឹមថាយើងនឹងបានលទ្ធផល Those who are at AP level, zonal level and the national office sponsorship will know. In every APs, we do have RCs, registered children, we call them RC on hold, who doesn't have sponsors. So that means that they don't have real sponsors to support them, but they will be in the program, which is being subsidized by the other sponsors. But World Vision has come a very, very innovative way of calling chosen. That means children can choose their sponsors. They have tried it. Sopran and another staff right now are in Bangkok going through the training or the expectation, what is expected. We will start as a pilot with the US program. Singapore has shown interest. We will be making a decision tomorrow. And World Vision is already, today morning they have already, in Manila they did tell me that they are going to increase the PCPR rate. Today they have increased the PCPR rate already because they are able to see. But
Chosen doesn't work alone. Leapfrog and Chosen has to work in tandem. So we need to see your support, how we can make this one more impact oriented to see that more funds comes for the most vulnerable people in the country. សម្រាប់បងប្អូនដែលធ្វើការតាក់ទងជាមួយនឹង sponsorship program គឺយើងដឹងច្បាស់ថាយើងមាន register children ឬហៅថា RC យើងមានជាសរុបសម្រាប់កម្ពុជាគឺប្រហាក់ប្រហែលនឹង2ដល់ 10,000 នាក់ប៉ុន្តែជាធៀបពិតនៅក្នុងចំណោម2ដល់ 10,000 គឺមិនមែនមានន័យថាគ្រប់ទាំងអស់គ្នាសុទ្ធតែមាន sponsor ទេមានភាគរយគឺយើងស្ថិតនៅក្នុង on hold មានន័យថាដំណាក់កាលនៅក្នុងការស្វែងរក sponsor ដើម្បីគាត់ sponsor ទៅក្មេងទាំងអស់នោះអញ្ចឹងទេនៅក្នុងការរំពឹងទុកយើងធ្វើមិនរមធ្យោបាយរបៀបមិន innovative ដើម្បីឲ្យយើងអាចនឹងជំរុញលបឿនឬក៏បង្កើនចំនួន sponsor ឲ្យគាត់អាចនឹងមានលទ្ធភាពឲ្យឃើញក្មេងទាំងអស់នោះមាន sponsor អញ្ចឹងទេ World Vision US បានមានគំនិតដូចផ្ដើមថ្មីមួយយើងឲ្យឈ្មោះថា Chosen ហើយ Chosen ហ្នឹងគឺនៅក្នុងសប្តាហ៍នេះគឺយើងមាន orientation workshop កម្ពុជាគឺជាប្រទេសមួយដែលត្រូវបានជ្រើសរើសនៅក្នុងការដែលអនុវត្ត Chosen ជាផ្នែកដែលយើងចាប់ផ្ដើមដំបូងហើយសុផារ៉ាន់ហើយនឹង Yuwon គាត់ទៅទទួលវគ្គហ្នឹងហើយយើងនឹងសម្រេចចិត្តជ្រើសរើស AP មួយចំនួនដែលត្រូវចាប់ផ្ដើម apply Chosen ដែលយើងនឹងមានការសម្រេចចិត្តនៅថ្ងៃស្អែកហើយ World Vision សិង្ហបុរីកំពុងតាក់ទងជាមួយយើងហើយរងចាំការសម្រេចចិត្តរបស់យើងឲ្យឈ្មោះថាតើ AP ណាដែលយើងត្រូវផ្ដល់ឲ្យហើយយើងចាប់ផ្ដើមធ្វើ apply Chosen ជាមួយគ្នា Chosen នៅកន្លែងនេះជាសង្ខេបគឺខ្ញុំចង់ជម្រាបជូនថាកន្លងមកគឺយើងផ្ញើរូបថតក្មេងដើម្បីឲ្យ sponsor គាត់រើសក្មេងប៉ុន្តែ Chosen គឺមានន័យថាក្មេងជាអ្នករើស sponsor មានន័យថាខុសពីមុនគឺត្រង់ថាយើងខាង support office មានរូបមន្តដូចថាយករូបភាពរបស់ sponsor ដែលគាត់ interest ចង់ sponsor ហើយយើងយកមកបង្ហាញក្មេងនៅឯសហគមន៍ក្មេងនឹងគឺជាអ្នកដែលចុចមើលថាតើ sponsor មុខមាត់របៀបម៉េចរៀងល្មិចដែលគាត់ចង់ឲ្យគាត់នឹងខ្លាយទៅជា sponsor របស់គាត់វិញអញ្ចឹងមានន័យថាដូចបានទៅមកដូចគ្នាមិនចេះតែ sponsor រើសទេប៉ុន្តែរើស sponsor វិញបាទសូមអរគុណ Urban programming is one of the area of focus for World Vision International right now. They are going to learn what other countries have done and is scaling up. Urban program ក៏ជាមោទនភាពមួយបងសម្រាប់កម្ពុជាយើងដែរមិនមានប្រទេសទាំងអស់នៅលើដែល World Vision ធ្វើការទាំង56 field office ហ្នឹងគឺមាន urban ទេក៏ប៉ុន្តែកម្ពុជាគឺមាន urban ហើយ urban ក៏ជាយុទ្ធសាស្ត្រមួយរបស់ World Vision Partnership priority នៅក្នុងការដែលរមធ្យោបាយធ្វើម៉េចដើម្បីយើងពង្រីកមក urban And as you know that we have an urban program, it's a clustered, one of the cluster model that we envisaged, which we planned when the Leap 3 came. And it's predominantly sponsorship, but partnership is also looking at the PNS and grants. As without we knowing the partnership is looking in that area, we ourselves is going to have one hub with the ISAF one to test it, to see whether it works. If it works, we will be going for more PNS and grants in for the urban. ហើយតើតើជាមួយនឹង funding opportunity សម្រាប់ fund ទៅលើ urban program របស់យើងហ្នឹងគឺបច្ចុប្បន្នដោយបងប្អូនបានជ្រាបហើយគឺយើងមាន 3 AP ហើយយើង combine ហៅថា one program ប៉ុន្តែលទ្ធភាពហ្នឹងគឺយើងធ្វើជាលក្ខណៈ sponsorship ប៉ុន្តែយើងចង់ឃើញ urban program ហ្នឹងយើងអាច access ទៅ more តើតើជាមួយនឹង private non sponsorship ឬក៏ផ្សេងទៀតដើម្បីចូលមកនៅក្នុង urban program ចឹងទេយើងនឹងពង្រីកទៅកន្លែងហ្នឹងហើយ ISAF នៅក្នុង phase 2 ជាពិសេសគឺថាយើងនឹងមាន model ថ្មីដែល apply បាននៅក្នុង urban context អញ្ចឹងទេបើសិនជា approach ដែលយើង adopt ISAF ឲ្យ apply បានទៅក្នុង urban ហ្នឹងទៅរួចអញ្ចឹងមានន័យថា funding opportunity សម្រាប់ ISAF នៅ urban នឹងអាច explore ទៅបាន I met our World Vision International President Andrew Mole and I was talking to him about many of our programs because we had only about 7 minutes. Told him about the success stories that we have with the ISAF, CAST, program, child well-being, vulnerability. And he told me, I invited him to visit us in this calendar year, 20.
And I understand that he has accepted it because the Vice President Terry came and asked me, do you know that he is visiting? I said I invited him. So if everything goes on well, he'll be visiting our country next year. And I want him to see and also advocate for the poor and the needy. នៅពេលដែលខ្ញុំនៅឯហ្វីលីពីនកាលពីសប្តាហ៍មុនខ្ញុំបានមានឱកាសដើម្បីនឹងមានពេល7នាទី speech ជាមួយនឹង President របស់យើង Andrew Molly ហើយពេលនោះក៏ខ្ញុំបាន share កិច្ចការងារដែលយើងធ្វើនៅទីនេះដោយដែលខ្ញុំបានជម្រាបជូនបងប្អូនហើយអញ្ជើញគាត់មកស្រុកខ្មែរហើយគាត់គិតថាអ្វីដែលគាត់ស្នើហ្នឹងសូមអញ្ជើញគាត់មក visit កម្ពុជាហ្នឹងគាត់ទទួលហើយប្រហែលជានៅក្នុង calendar year 2020 ខាងមុខគាត់នឹងជ្រើសរើសពេលណាមួយសមស្របដើម្បីមក visit program របស់យើងឬក៏មកកម្ពុជារបស់យើងអញ្ចឹងយើងនឹងចាំមើលតទៅទៀត regional leader របស់យើងហាក់ដូចជាគាត់ដឹងឬក៏គាត់អាចថា reaffirm ថាអ្វីដែលជាសំណូមពរការអញ្ជើញរបស់គាត់ទៅ president របស់យើងគឺគាត់ទទួលគាត់នឹងមក Lastly, I just wanted to say that there is, some of your APs, I was going through your questions. I wanted to say that I have requested the support of Miss Elvira, who is the Global Change Management Senior Advisor, to help us in this refocusing our strategic direction, especially in APs and the zones as well as in the national office. And I wanted you to know, all the APs in the zone, that she used to be a community development facilitator. She started her life as a community development facilitator. She knows what is the requirement, what is the need to maintain the quality of the program at the AP level, what is the minimum standard that we need to have. And she has Asian experience. She has done a similar refocus activity in Mongolia recently. She has proved her credentials. So she is right now best in the business. So we are getting the best in the business. I can assure all of you, this will be a very transparent process. Trust me, it will be a transparent process. You will never see likes and dislikes of anyone seeping into this one, so that it will be an objective in front of God. We will be blameless, and you can be sure, you mark my words, this will happen. ខ្ញុំមើលសំណួរដែលបងប្អូនបានផ្ដល់ជូនហើយមានសំណួរខ្លះតាក់ទងជាមួយនឹងថានៅក្នុងដំណាក់កាលនៅក្នុងការផ្លាស់ប្ដូរ screening process ក្នុងការជ្រើសរើសបុគ្គលិកធ្វើម៉េចដើម្បីឲ្យមានកម្លាភាពស្មើភាពគ្នាសពបែបយ៉ាងនឹងខ្ញុំចង់ជម្រាបជូនបងប្អូនថានៅក្នុងដំណើរការនៃការផ្លាស់ប្ដូរ program refocus របស់យើងគឺខ្ញុំបានអញ្ជើញអ្នកស្រី Elvira ដែលគឺជា PNC របស់ World Vision Global Advisor គាត់ជាមនុស្សដែលមានបទពិសោធន៍នៅអាស៊ីពីព្រោះគាត់ធ្លាប់ធ្វើជា PNC Director នៅ Mongolia ហើយអ្វីដែលខ្ញុំចង់ជម្រាបជូនសម្រាប់បងប្អូន Fiesta ដើម្បីឲ្យបងប្អូនមាន confidence ថាយើងធ្វើជាមួយនឹងកម្លាភាពនិងភាពយុត្តិធម៌ស្មើភាព value ទៅដល់បងប្អូនទាំងអស់គ្នានឹងគឺ Elvira គាត់ជាអ្នកដែលមានបទពិសោធន៍ផ្ទាល់ជា CDF Community Development Facilitator នៅ Albany ប្រទេសរបស់គាត់ហើយគាត់ធ្វើជា AP Manager អីផ្សេងៗអញ្ចឹងគាត់ដឹងច្បាស់ថាស្អីដែលត្រូវធ្វើស្អីដែលមិនត្រូវធ្វើហើយធ្វើដោយមានការទទួលខុសត្រូវនៅក្នុង process នៃការដែលយើងជ្រើសរើស program refocus របស់យើងអញ្ចឹងទេសូមឲ្យបងប្អូនទាំងអស់គ្នាបាន mark នៅអ្វីដែលខ្ញុំសន្យាខ្ញុំនិយាយទៅបងប្អូននៅពេលនេះហើយតាមដានហើយនឹងផ្ដល់នៅការឆ្លើយតបឬក៏សួរត្រឡប់មកវិញបើសិនជាមានរឿងអីមួយដែលបងប្អូនទទួលទៅហាក់ដូចជាមិនត្រូវដូចនៅអ្វីដែលខ្ញុំបានសន្យានៅពេលនេះ There is a first question I wanted to ask the leadership team to chip in, and if you want to add, delete, change what I talked, you can do that. And also we like to take the questions. And បាទចំណុចបន្ទាប់គឺខ្ញុំចង់អញ្ជើញrelated SLT
ដើម្បីឆ្លើយនៅសំណួរដែលបងប្អូនបានសួរហើយយើងក៏ទទួលបាននៅទីនេះហើយ feel free ក្នុងការដែលបដិសេធនៅចម្លើយឬក៏ statement ដែលខ្ញុំបាននិយាយខាងដើមហើយបន្ទាប់មកទៀតយើងនឹងទទួលសំណួរដែលបងប្អូនអាចនឹងសួរឆ្លើយក្នុងពេលនេះ direct តែម្ដង And one of the things that, the first question is, how do you, senior leadership team, ensure selected staff recruitment is right during the new strategy transition period? You have asked that question. I hope that has answered your question. My talk would have answered that question. And it will be held, I don't want to go into the details because this is not the forum. I wanted to keep it at the level where it is at a very strategic level and a rich discussion, not into nitty-gritty how we are going to do it. The strategy is to see that there is transparency. បាទសំណួរទី1ដែលបងប្អូនសួរថាធ្វើម៉េចដើម្បីឲ្យប្រកាសថា process នៅក្នុងការជំរុះចម្រាញ់ឬក៏ជ្រើសរើសបុគ្គលិកហ្នឹងគឺមានកម្លាភាពទទួលយកបានទាំងអស់គ្នាហ្នឹងគឺខ្ញុំបានឆ្លើយហើយប៉ុន្តែខ្ញុំមិនឆ្លើយលម្អិតថាត្រូវធ្វើរបៀបម៉េចយ៉ាងម៉េចតទៀតទេប៉ុន្តែសូមឲ្យបងប្អូនទាំងអស់គ្នាទៅជាមួយហើយអង្កេតមើលនៅគ្រប់ទាំងដំណើរការ process ហ្នឹងហើយបើសិនជាមានអីបងប្អូនអាចនឹងមិនសប្បាយចិត្តរឿងអីអាចនឹង feedback ត្រឡប់មកវិញបានអញ្ចឹងយើងចាំមើលគាត់មិនចង់យកឱកាសនេះដើម្បីនឹងឆ្លើយ detail ទៅលើ process នីមួយៗនោះទេ And also to have that independency, I wanted to bring in 1 or 2 people from the neighboring countries so that one of the panel member will be from outside the country. ចំណុចមួយដែលយើងមិនដែលមានបទពិសោធន៍កន្លងមកហ្នឹងគឺថាយើងនឹងរើសយកមនុស្សដែល neutral បំផុតដែលគាត់មិនស្គាល់យើងមិនស្គាល់ប៉ុន្តែគាត់មានបទពិសោធន៍នៅប្រទេសជិតខាងនៅក្នុងដំណើរការអស់ហ្នឹងមកធ្វើជា panel នៅក្នុងគណៈកម្មការជ្រើសរើសនឹងផងដែរអញ្ចឹងទេគឺគាត់ឈរនៅក្នុងជំហរឯករាជ្យដោយមិនលំអៀងទៅខាងណាទេ Some of the things that I don't want to share many things here because I wanted to keep it such a very, rugged, very solid interview, the selection process so that no one will say that they have been sidelined, they have been discriminated, they have been, not been considered. It will be purely on merit, commitment, and your contribution in the past to the organization. អញ្ចឹងសំណួររបស់បងប្អូនគឺយើងបានត្រៀមយើងព្យាយាម address ទៅការហ្នឹងហើយព្យាយាមធ្វើម៉េចកុំឲ្យការនឹងកើតឡើងអញ្ចឹងទេសូមឲ្យបងប្អូនទៅជាមួយហើយនឹងអង្កេតមើលដំណើរការទាំងអស់ហ្នឹងទៅជាមួយគ្នា What is the strategy to improve? What is the strategy to improve the partnership with staff reduced? I think I need to just clarify what do you mean by that one, the person who wrote it. It is not to reduce staff and increase the partnership. បាទសំណួរមួយនៅក្នុងចំណោមសំណួរចំនួន7នេះគឺថាសួរថាតើយើងធ្វើការនៅក្នុង strategy របស់យើង promote partnership ក្នុងពេលដែលយើងកាត់បន្ថយបុគ្គលិកគាត់ចង់ជំរាបថាយើងអត់ធ្វើអញ្ចឹងទេ And the partnership is one of the vehicle that we do in any development model to have sustainability because partners are going to be there. We are going to be there for a season. បាទអញ្ចឹងបើយើងនិយាយថា partnership វាគឺជា approach ជាមធ្យោបាយដែលយើងជ្រើសរើសធ្វើឲ្យបងប្អូនអាចមើលឃើញនៅក្នុង core value របស់អង្គការទាំងមូលគឺអញ្ចឹងមានន័យថាមិនមែនបង្កើនការធ្វើការជាមួយនឹងដៃគូហើយកាត់បន្ថយបុគ្គលិកឬក៏ការដោះដូររបៀបហ្នឹងគឺមិនមែនមានន័យអញ្ចឹងទេប៉ុន្តែ partnership គឺជា approach ដែលយើងជឿថាយើងនឹងនាំមកនៅការអភិវឌ្ឍដែលមានចីរភាពនិរន្តរភាព ISA will be one of the best model that we can say how to see that we work in partnership. It's not the money that matters, the influencing, government. ជាឧទាហរណ៍ដូចជា approach នៅក្នុងការដែលយើង implement ISA គឺមិនមែនដើម្បីយើង save លុយយើងអីផ្សេងទេគឺយើងនាំដៃគូជាច្រើនមកធ្វើកិច្ចការងាររួមនៅក្នុងគម្រោងតែមួយដើម្បីឲ្យយើងមានសម្លេងច្រើនហើយយើងនាំសម្លេងទាំងអស់នោះទៅឲ្យមានការផ្លាស់ប្ដូរឬក៏កែប្រែនៅច្បាប់មួយចំនួនដែលពាក់ព័ន្ធជាមួយនឹងប្រជាពលរដ្ឋរបស់យើង Yeah, I think the other things I wanted others to do so because I should not be responding to every question. But I just wanted one thing clarification on the sixth one. What are the expected positive changes to the staff and communities in the time of changes? What do you expect? As an organization, we would like the organization culture to change.
What is an organization culture? You and me are the organization. Our culture is the organization is to move forward, see focused, do smart. Again, I wanted to be very culturally, very sensitive. When I say smart, I don't say that you are not smart people. You are smart. We can do it better. How to do it better? សំណួរមួយដែលបងប្អូនសួរថាតើស្អីដែលជាការរំពឹងទុកឲ្យមានការផ្លាស់ប្ដូរឬក៏ impact នៅឯសហគមន៍ក្នុងដំណើរការនៅក្នុងដំណាក់កាលដែលយើងមានការផ្លាស់ប្ដូរខ្ញុំចង់ជម្រាបជូនបងប្អូនថាអ្វីដែលយើងចង់ឃើញនឹងគឺ culture change របៀបដែលយើងធ្វើការងារមានការផ្លាស់ប្ដូរឲ្យមានប្រសិទ្ធភាពសិទ្ធផលច្រើនជាងមុនវប្បធម៌នៅក្នុងការដែលយើងធ្វើការឲ្យមានការផ្លាស់ប្ដូរជាងមុនអញ្ចឹងគឺនេះគឺខ្ញុំតែងតែនិយាយពាក្យថា smarter ឬក៏ធ្វើឲ្យយើងឆ្លាតជាងមុនតែខ្ញុំក៏មិនមែនមានន័យថាបងប្អូនមិនឆ្លាតទេមានន័យថាធ្វើម៉េចឲ្យឆ្លាតជាងរងថ្ងៃ And then mindset and behavioral change has to take place also. បាទដើម្បីឲ្យយើងទៅកិច្ចការងារហ្នឹងគឺមានន័យថាយើងទៅជាមួយគ្នាផ្លាស់ប្ដូរក៏ផ្លាស់ប្ដូរអារបៀបវប្បធម៌របស់យើងក៏ទៅជាមួយនឹងដែរ I was talking to the global field operations in last week in Manila, and sponsorship globally I'm talking about many support countries are not able to raise what they were thinking that they can raise. បាទទន្ទឹមនឹងផងដែរដែលខ្ញុំបាននិយាយជាមួយនឹង global field director ឬក៏ leader នៅ Manila កាលពីសប្តាហ៍មុនហ្នឹងគឺគាត់នៅតែលើកឡើងអំពីការដែលយើងជួបប្រទះការលំបាកនៅក្នុងការដែលយើងស្វែងរក sponsor support officers មួយចំនួនគាត់ជួបការលំបាកទាំងអស់ហ្នឹងនេះក៏ជាហេតុផលដែលយើងត្រូវតែបន្តធ្វើកិច្ចការរបស់យើងឲ្យ smarter Then that means that we need to go for other options. PNS, grants, we cannot relax after even attaining our target, and then we have to go for local resource development. នេះក៏ជាមូលហេតុដែលយើងត្រូវរកមធ្យោបាយនៅក្នុងការដែលយើងត្រូវគៀងគរថវិកាពីប្រភពផ្សេងៗទៀត That is the reason I'm telling you this refocus of our strategic direction will help us to go to the next level, and we will be able to face any challenges, be it a funding, anything comes very, very efficiently and effectively. នេះគឺជាមូលហេតុដែលយើងត្រូវ refocus program របស់យើងដើម្បីឲ្យ fit ជាមួយនឹងបរិបទនៃការផ្លាស់ប្ដូរទាំងខាងក្នុងនិងខាងក្រៅរបស់អង្គការរបស់យើងបាទគឺដែលនេះគាត់សុំអង្គុយសិនហើយគ្នាយើងនឹងសួរឆ្លើយអីចឹងទៅហើយបើសិនជាត្រូវការគាត់សំណួរបងប្អូនបន្តិចទៀតនេះមានត្រូវការសួរមកគាត់ចង់ឲ្យគាត់ឆ្លើយគឺគាត់នឹងត្រឡប់មកវិញបាទអញ្ចឹងរតនាគាត់និយាយជាភាសាខ្មែរទេខ្ញុំទៅអង្គុយដែរ អូខេអញ្ចឹងយើងមានទាំងអស់6សំណួរហើយលោកដានីគាត់បានឆ្លើយ2សំណួរហើយ3សំណួរហើយអញ្ចឹងនៅសល់3សំណួរទៀតសូមក្រុមជើញ Robert can you come and share the question here ជំរាបសួរ បាទជំរាប Good morning So you won't know but we received many questions and the senior leadership team have 6 questions to respond to បាទអញ្ចឹងដោយបងប្អូនបានជ្រាបអញ្ចឹងគឺយើងថាយើងមានសំណួរ6 7សំណួរដែលយើងចង់សួរដែលយើងចង់បានចម្លើយ and Viriak will respond to 5ក្នុងចំណោមហ្នឹងគឺ Robert ឆ្លើយ5អត់លឺទេអត់លឺ Robert គាត់នឹងឆ្លើយ5សំណួរ So one of the questions Danny already began to respond to បាទយើងក្នុងចំណោម7សំណួរដែលនេះគាត់បានឆ្លើយ2សំណួរហើយបាទសំណួរទី1និងសំណួរទី3គឺតាក់ទងជាមួយនឹងរឿង recruitment process ទី2គឺតាក់ទងជាមួយនឹង partnership in the chain ជាមួយនឹង staff redundant Not that one. The question I'm referring to is what is the strategy to improve partnering while staff are reduced បាទសំណួរដែលគាត់ចង់បន្ថែមតាក់ទងជាមួយនឹងថានៅពេលដែលយើងមានយុទ្ធសាស្ត្រធ្វើឲ្យប្រសើរឡើងនៅក្នុងការដែលយើងធ្វើការជាមួយនឹងដៃគូក្នុងពេលដែលយើងកាត់បន្ថយបុគ្គលិក And as Danny replied, we're not reducing staff to increase partnering. ចឹងដូចជាដែលនេះបានជម្រាបជូនថាមិនមែនមានន័យថាយើងកាត់បន្ថយបុគ្គលិកហើយយើងរើសដៃគូមួយចំនួនហ្នឹងគឺមិនមែនទេ
You know, in Cambodia, as all countries around the world, we are trying to realize and deliver our promise. បាទអញ្ចឹងគ្រប់ទីកន្លែងនៃបេសកកម្មរបស់អង្គការទស្សនៈពិភពលោកគឺយើងត្រូវតែបង្ហាញជាលទ្ធផលនៅអ្វីដែលយើងបានសន្យា And you all know the strategic imperatives and mindsets and behaviors of our promise. You know that. ហើយបងប្អូនទាំងអស់គ្នាក៏បានជ្រាបហើយតាក់ទងជាមួយនឹង chain of mindset ហើយនឹង behavior អញ្ចឹងបងប្អូនទាំងអស់គ្នាបានដឹងពីរឿងហ្នឹង So we're going through a process of focusing in Cambodia. អញ្ចឹងគឺអ្វីដែលយើងចង់និយាយនៅកន្លែងនេះគឺគ្រប់យ៉ាងដែលយើងឈានទៅរកការផ្លាស់ប្ដូរឲ្យផ្សេងៗហ្នឹងគឺថាដើម្បីនឹង focus មានន័យថាសម្រួចទិសដៅរបស់យើង And this idea of local partnering is not new. Huh? ហើយតាក់ទងជាមួយនឹង local partnering គឺមិនមែនជារឿងថ្មីដែលយើងទើបតែនឹង introduce ក្នុងពេលនេះទេ You remember DPA, the development program approach? That's how we do long-term development programming all over the world. ដូចជាបងប្អូនបានមួយចំនួនធំខ្ញុំគិតថាបានស្គាល់ពាក្យថា DPA គឺបងប្អូនត្រូវបានបង្រៀនតាក់ទងជាមួយនឹងរឿងអស់ហ្នឹងអញ្ចឹង DPA គឺតាក់ទងជាមួយនឹង development approach ហើយនៅក្នុង development approach សំខាន់នៅក្នុង DPA ហ្នឹងគឺនិយាយអំពីការធ្វើការជាដៃគូ So everywhere we work, we are expected to partner locally well. អញ្ចឹងគ្រប់ទាំង project មិនថា project នឹងបាន fund ពីណាមកទេគឺយើងត្រូវបានរំពឹងថាឲ្យធ្វើការជាដៃគូ You know, in our promise, we're told to collaborate and advocate. ហើយនៅក្នុងយុទ្ធសាស្ត្ររបស់យើងគឺនិយាយអំពីការដែលយើងសហការហើយនឹងយើងតស៊ូមតិឬក៏ផ្ដល់យោបល់ We're encouraged to look outward. ហើយយើងទាំងអស់គ្នាត្រូវបានម្ដងហើយម្ដងទៀតថាឲ្យយើងបានមើលទៅខាងក្រៅឲ្យបានច្រើនមានទំនាក់ទំនងជាមួយនឹងអ្នកដែលនៅខាងក្រៅលើសតែពីក្នុងអ្នកដែលនៅខាងក្នុង And in Cambodia, for years, we've done local partnering very well, really well. ហើយបងប្អូនគួរតែមានមោទនភាពឬក៏អំណរដែលថាកម្ពុជាគឺជាប្រទេសមួយដែលបានធ្វើជាគំរូសម្រាប់ប្រទេសផ្សេងមួយចំនួនផ្សេងទៀតហ្នឹងគឺរបៀបដែលយើងធ្វើការជាដៃគូ But I think you will agree the past couple of years, as we transition to Leap 3, we've taken more control. We've been more active in directly implementing our projects. ប៉ុន្តែយើងទាំងអស់គ្នាក៏ទទួលស្គាល់អ្នកទាំងអស់គ្នានឹងខ្ញុំក៏ឃើញថានៅពេលដែលយើង move មក Leap 3 គឺយើងហាក់ដូចជាត្រឡប់មកជ្រើសរើសធ្វើការដោយផ្ទាល់ដោយខ្លួនឯងផ្ទាល់ច្រើនជាងដែលយើងធ្វើការជាដៃគូបើធៀបជាមួយនឹងកាលពីមុនយើង move មក Leap 3 Right, so for each of our core project models, we now have technical program leads. You know them, Vannery, Buntun, Sarin. They will refresh guidance for local partnering for each core project model. ហើយឥឡូវនេះគឺយើងមានអ្នក3នាក់ដែលគាត់នឹង lead revisit ជាមួយនឹង core project model របស់យើងដើម្បីនឹងយើងធ្វើការជាមួយនឹងដៃគូគឺមាន Vannery មាន Sarin ហើយនឹង Buntun. And then that guidance will be shared and provided during FY20 in preparation for FY21. ពួកគាត់ទាំងអស់នឹងកំពុងតែធ្វើយ៉ាងសកម្មតាក់ទងជាមួយនឹង guideline ដែលត្រូវធ្វើការជាដៃគូយ៉ាងម៉េចហ្នឹងគឺ guideline ហ្នឹងគឺត្រូវចែកចាយឬក៏ orient ទៅបងប្អូននៅក្នុង Q1 ឬក៏ Q2 ខាងមុខនេះឯង If you look around you in those zonal rooms, can you see a national strategy poster on the wall? មើលនៅក្នុងបន្ទប់នេះ In the zones? Not any. I can't see any. បាទមើលក្នុងបន្ទប់បងប្អូននៅខាងខេត្តឬក៏នៅជុំវិញនេះមានបង្ហាញតាក់ទងជាមួយយុទ្ធសាស្ត្ររបស់យើងហ៎ If you can see an orange national strategy poster, it's old. Huh? បើសិនជាបងប្អូនឃើញពណ៌ទឹកក្រូចបាទពណ៌ទឹកក្រូចអាហ្នឹងគឺចាស់ដូចខ្ញុំអញ្ចឹង It's not that old. You're going to receive a blue version which reflects our revised national strategy. បាទអញ្ចឹងគឺចាស់ត្រូវបានជំនួសដល់ថ្មី នេះថ្មី បាទនេះគឺថ្មី Robert Yeah. Khmer. មេងជាងមុនបាទពណ៌នេះបាទគឺពណ៌នេះគឺមានន័យថាថ្មីពណ៌ orange គឺមានន័យថាចាស់អញ្ចឹងទេដកចាស់ដាក់ថ្មី And
And I know in AP offices, in some offices, you even have older strategy posters from បាទហើយ like 10 មាន years ago. មានអ្នកអភិរក្សមួយចំនួនហ្នឹងគឺថាគាត់ទុកតាំងពីអាចាស់ហ្នឹងចាស់តែមែនតើ Super Jack. បាទ super ចាស់ចង់5ជំនាន់ហើយ So this afternoon I am going to Laos, but this week I will email you all just to tell you about the distribution of posters, new strategy posters, a link to a strategy video, and these flyers for your use around the country. បាទអញ្ចឹងគឺខ្ញុំនឹងចែកចាយនឹង send email ទៅបងប្អូនទាំងអស់គ្នា introduce អំពីការប្រើប្រាស់នៅ new strategy របស់យើងទោះបីជាគាត់ត្រូវឡើងកប៉ាល់ហោះបន្តិចទៀតនេះទៅឡាវ That's right. So put them up, use the video as a basis for discussion, and notice on the national strategy poster it says enhanced partnerships. បើបើសិនជាបងប្អូនមើលទៅក្នុងថ្មីរបស់យើងហ្នឹងគឺ revise strategy របស់យើងហ្នឹងគឺមានពាក្យមួយដែលមានរូបដៃចាប់គ្នាហ្នឹងគឺឃើញថា enhanced partnership មានន័យថាយើងពង្រឹងភាពជាដៃគូ So it's no coincidence in DPA, in transformational developments, in our national strategy, in our promise, partnerships, partnerships, partnerships. ចឹងមានន័យថាឯកសារទាំងអស់ឯកសារសំខាន់របស់យើងតាំងពីថ្នាក់ global ថ្នាក់ជាតិហើយនឹងរហូតលាក់ទៅដល់ core project model របស់យើងគឺនិយាយអំពីការធ្វើការជាដៃគូ Where we have good local partnering practice, that will continue, but in many cases we can provide guidance to do much better, and we will. យើងក៏ដឹងដែរថាបងប្អូនកំពុងតែធ្វើការជាដៃគូប៉ុន្តែយើងក៏នៅតែមានមធ្យោបាយផ្សេងទៀតដើម្បីជំរុញឲ្យបងប្អូនធ្វើការជាដៃគូនឹងបានប្រសើរឡើងជាងរាល់ថ្ងៃនេះ So before I shut up and let Viriak answer the other 5 questions.ពេល Robert Chop គាត់នឹងឲ្យខ្ញុំឆ្លើយម្ដង I have just one more bit of news to share with you. គាត់មានព័ត៌មានមួយទៀតដែលថ្មីហើយចង់ជម្រាបជូនបងប្អូនដែរ You may or may not be aware that next week our Associate Director for Program Quality and Innovation, Nicole Johnson, she will be leaving us in World Vision Cambodia. បាទចង់យកឱកាសនេះចង់ជម្រាបជូនបងប្អូនទាំងអស់គ្នាដែរគឺ Associate Director សម្រាប់ Program Quality គឺបងស្រី Nicole គាត់នឹងចប់ការងារនៅក្នុងអង្គការទស្សនពិភពលោកកម្ពុជារបស់យើង And I just wanted to take this opportunity to thank Nicole for all that she's done over the past 4 years. បាទខ្ញុំចង់យកឱកាសនេះដើម្បីអរគុណ Nicole ដែលគាត់បានចូលរួមធ្វើកិច្ចការងារយ៉ាងច្រើនសម្រាប់អង្គការទស្សនពិភពលោកកម្ពុជា So for the first 2 years Nicole was our technical lead for youth. កាលពីចាប់ផ្ដើម2ឆ្នាំរបស់គាត់ជាមួយនឹងអង្គការទស្សនពិភពលោកជាដំបូងគឺគាត់ដឹកនាំតាក់ទងជាមួយនឹង program youth យុវជន She developed the original technical approach and the technical program design for our youth program. បាទគាត់បានដឹកនាំធ្វើកិច្ចការងារតាក់ទងជាមួយនឹង technical approach និង technical program សម្រាប់ youth. And I hope you all appreciate what a difference that's made to our programming across the country. ហើយខ្ញុំក៏គិតថានេះក៏ជាកេរដំណែលមួយទៀតដែលបងប្អូនបានឃើញហើយបន្សល់ទុកសម្រាប់ការងាររបស់យើងតទៅមុខទៀត And you should know that our youth programming and that program design that's developed in Cambodia is influenced the way that World Vision entities across the whole world approach and think about youth programming. ជាការដែលបងប្អូនគួរដឹងដែរនឹងគឺថាចាប់ផ្ដើមមកអំពីការនេះនៅអង្គការទស្សនពិភពលោកកម្ពុជាធ្វើឲ្យមានផលប៉ះពាល់ធ្វើឲ្យមានរបត់នៃការផ្លាស់ប្ដូរនៅក្នុងអង្គការទស្សនពិភពលោកទូទាំងពិភពលោកតាក់ទងជាមួយនឹង youth ហើយនិង adolescent. And for the past 2 years Nicole has been overseeing our technical teams. ហើយរយៈពេល2ឆ្នាំបន្តមកដល់ពេលនេះគឺ Nicole គាត់បាន provide leadership សម្រាប់មើលទៅក្នុង technical program ទាំងអស់នៅកម្ពុជា and supporting our TPMs. ហើយធ្វើការជាដៃគូជាមួយនឹង technical program manager. And we've had incredible breakthroughs during that period. There have been periods of struggle, and throughout, Nicole has been nothing but professional. បាទនៅក្នុងដំណើរការនៃក្នុងការផ្លាស់ប្ដូរនេះគឺហាក់ដូចជាស្ងៀមស្ងាត់ក៏ប៉ុន្តែគាត់នៅតែបន្តធ្វើកិច្ចការងារជាមួយនឹង professional របស់គាត់ She's made a huge difference to many of our lives. បាទខ្ញុំគិតថាគាត់បានចូលរួមដើម្បីនឹងឲ្យមានការផ្លាស់ប្ដូរ impact នៅក្នុង
ជីវិតរបស់គ្នាយើងជាច្រើន And in terms of a legacy, I know for a fact that many staff in Cambodia, their understanding is completely transformed in terms of what they're capable of and how they understand programming. ហើយខ្ញុំជឿថាក្នុងចំណោមអ្នកទាំងអស់នោះគឺមានអ្នកមួយចំនួនផ្សេងទៀតគឺទទួលបានផលប៉ះពាល់យ៉ាងខ្លាំងសម្រាប់ leadership របស់ Nicole កន្លងទៅ So I just wanted to thank you, Nicole, for everything that you have done. អរគុណ Nicole. God bless her. Okay, thank you all for that. And now the 5 more questions of Haviriak. So I'll leave it to you. ខ្ញុំគិតថាយើងយកឱកាសនេះដើម្បីនឹងទទួលសំណួរសិនហើយចាំឆ្លើយនៅសំណួរដែលព្រៀងទុកតាមក្រោយពីព្រោះជួនកាលសំណួរបងប្អូនសួរមកអាចនឹងនៅក្នុងផ្នែកនៃសំណួរដែលយើងទទួលបាននៅកន្លែងនេះដែរអញ្ចឹងខ្ញុំគិតថាយកឱកាសនេះដើម្បីទទួលសំណួរពីបងប្អូនបើសិនជាបងប្អូនមានសំណួរសូមបងប្អូនយកពេលនេះដើម្បីនឹងលើកដៃហើយសួរសំណួរ គ្នាយើងនៅ NO នេះមានសំណួរខាង NO ហើយខាងកដាល UVI មុនខ្ញុំ hand over ទៅខាងខេត្តផ្សេងមានទេគ្នាយើងអូខេបើសិនជាអត់មានទេខ្ញុំទៅខាងខេត្តណាខាងខេត្តខាងណាមានសំណួរអាចលើកដៃមកដើម្បីយើងដាក់នេះសំឡេងឲ្យនិយាយក្នុងការសួរ អ្នកសម្របសម្រួលនៅតាមខេត្តមួយសូមជួយសម្រួលនឹងបើសិនជាមានសំណួរសូមបើកសំឡេងក្នុងការសួរសំណួរណាបាត់ដំបងមានទេបាត់ដំបងសុភ័ណ្ឌបាត់ដំបងមានទេសុភ័ណ្ឌបងប្រាប់តែបើសិនជាមានអត់មានយើងសួរអូខេអញ្ចឹងអត់មានទេណាតាមមានចាដើម្បីដែលយើងគិតថាមួយ manager ហើយយើងនឹងដាក់អត់ចិត្តយើងនឹងដាក់អូខេអត់មានទេសុបិនកំពុងឆ្នាំងសុបិនពុជទៀតបាទខាងខ្ញុំអត់មានទេ អូខេអរគុណអូខេកំពុងធំសំអឿន ពងធំក៏អត់មានដែរបងដោយសារយើងប្រមូលពីគាត់វគ្គមុនមួយសារហើយ អូខេព្រោះអីសំណួរ6នេះគឺចេញមកពីខាង North Zone ណាលីហ៊ុនមានអីថែមទេព្រះវិហារសំណួរយើងបានប្រាប់ផ្ញើ5សំណួរទៅហើយចឹងទៅគឺយើងបាន verify ដូចជាអត់ទាន់មានសំណួរអីដែលផ្សេងពី5សំណួរទេបងអូខេអរគុណពៅខាងតកៅពៅមកដល់ឥឡូវអត់ទាន់មានសំណួរបងមើលទីទៀតមើលឥឡូវអត់អូខេអរគុណតុលាសៀមរាបមានសំណួរទេបងខាងសៀមរាបចាំតិចទៀតឥឡូវមានសំណួរបងតែឥឡូវអត់ទាន់មានអូខេអរគុណកូនពៅចុងក្រោយបទីមានជ័យបងសគុណខាងនេះក៏បាទខាងនេះដូចស្ងាត់ដែរចាំតែស្ដាប់ចម្លើយពីខាងនោះដែរអូខេអញ្ចឹងអស់ហើយនេះតាមខេត្តខ្ញុំចង់ confirm ម្ដងទៀត NO UVI កណ្ដាលណាមានសំលើកណៃអរគុណបង and thank you សុំតោខាងយើងឮខាងនេះនិយាយហ៎ឮខាងនេះនិយាយអត់សុភីមកនេះវិញបានទេអរគុណបងអរគុណ leadership team ខ្ញុំមានសំណួរមួយសំណួរ so just want to express thank you for yet another opportunity to hear from the leadership team and to ask question I have one question only and my question is about the PNC manual we've been invited to participate in orientation, the orientation several weeks ago, and we had a lot of changes within our manual, and I guess that everyone liked the changes. I quite like it as well. I personally like the change in the new sick leave arrangement
It's good to me. I'm looking forward to being sick more. and and my question is to the leadership team is how do you feel about it? How do you feel about the change? Actually, I think we all know that World Vision are trying to align very much with the country's laws and policies and regulations. But I wonder, what do you feel about the change, and what do you expect to see of staff from the change? That's it. Thank you. Can you explain what do you mean by that? I mean, you know what? Most of the manual regulation policies are based on the country's laws, policies, but some of them are not, and World Vision decides it on our own, and I'm not sure if World Vision did any analysis or assessment prior to what they decided they wanted to do that. And my question is, how do you feel about the change? I mean, is it that you really want to see, growth in staff spiritual nurture, for example, our emotional care, for example, or what else? I think everyone likes a lot about the change, but some of the change, I'm not sure if they like. So want to hear from you. Explain what is that you don't like? Frankly, so I guess honestly, the 13-month salary perhaps, but I'm not sure what else. But for me, I think that's it. I wanted to tell you, I was instrumental in getting that seniority payments approved at the regional level. Okay. I was involved in getting the seniority payment approval at the regional level. After we had a discussion with the lawyers, there was at least two schools of thought. One is to whether to pay it or whether not to pay it. So we took the decision of paying it. When we paid it, we exhausted all the reserves that we had. Having paid that, and that is not a one-time event, seniority payment is going to be paid every year. We cannot have everything what we like, but the 13th month pay, when it was though we call it a different one, it is not the same amount, but it is paid in two different ways. One is a seniority payment. The balance, what you were getting paid, is paid as the balance amount. So World Vision did not take that benefit that was given. I wanted you to know that benefit was not according, many of your benefits which were given by World Vision was not according to the mandated labor law earlier. បាទអរគុណសង្ឃឹមសម្រាប់លើកសំណួរនេះហើយគាត់ចង់ឆ្លើយជាមួយនឹង rational មួយចំនួនទាក់ទង seniority payment នៅពេលដែលរាជរដ្ឋាភិបាលកម្ពុជាចេញច្បាប់ទាក់ទងជាមួយនឹង seniority payment back payment យើងបាន consult ជាមួយនឹងច្បាប់ lawyer អ្នកច្បាប់ហើយយើងឃើញនៅ opinion ទាក់ទងជាមួយនឹងអ្នកច្បាប់ហាក់ដូចជាមានជំរើសពីរទីមួយគឺយើងត្រូវបង់ឬក៏យើងមិនត្រូវបើកលុយឲ្យទាក់ទង seniority payment ប៉ុន្តែ World Vision as organization យើង decide ថាយើងត្រូវតែ follow យើងត្រូវតែបើកទៅឲ្យបុគ្គលិកប៉ុន្តែយើងក៏រកមធ្យោបាយថាតើយើងត្រូវបើករបៀបម៉េចបើកពេលណាដើម្បីកុំឲ្យថវិកានឹងវារត់មិនរួចដែលយើងអត់មានលុយសម្រាប់ reserve ទុកសម្រាប់ការហ្នឹងអញ្ចឹងត្រូវយើងគិតអំពីពេលវេលាដែលយើងគួរត្រូវបើករបៀបម៉េចអញ្ចឹងកាលដែលខ្ញុំនៅជា acting regional leader ខ្ញុំបាន
ធ្វើកិច្ចការងារអស់នេះហើយស្វះស្វែងរកមធ្យោបាយថាធ្វើម៉េចដើម្បីឲ្យទៅតាមច្បាប់របស់អង្គការទស្សនពិភពលោកនៅកន្លែងផ្សេងៗក៏ដូចជានៅកម្ពុជាផងដែរតាក់ទងជាមួយនឹង 13 month នៅពេលដែល seniority pay គឺតម្រូវរបស់រដ្ឋាភិបាលគឺយើងបើក2ដងដែលស្មើនឹង15ថ្ងៃចឹងទេដើម្បីឲ្យចំនួន 13 month របស់យើងបាននៅរក្សាដដែលពីថ្នាក់ដឹកនាំពីគាត់គឺសម្រាប់ថាយើងត្រូវបើកថែម7ថ្ងៃទៀតធ្វើយ៉ាងណាដើម្បីឲ្យ 13 month របស់បងប្អូននៅរក្សាចំនួនដដែលហើយក្នុងពេលដែលយើង follow ជាមួយនឹង seniority pay ដែលចេញដោយរដ្ឋាភិបាលចឹងទេខ្ញុំចង់យកឱកាសនេះជម្រាបជូនបងប្អូនផងដែរថាកន្លងមកអង្គការរបស់យើងធ្វើច្បាប់មួយចំនួនដែលច្បាប់នោះមិនមែនជាតម្រូវការរបស់រដ្ឋទេចឹងទេក្នុងពេលនេះគឺយើងដើរទៅទន្ទឹមគ្នាដើម្បីឲ្យច្បាប់របស់យើងស៊ីគ្នាជាមួយនឹងច្បាប់របស់រដ្ឋយើង One of the things that I wanted to tell you that it is not that we want to take any benefit from you. That is not our intention. បាទខ្ញុំចង់ជម្រាបជូនបងប្អូនថាគ្រប់យ៉ាងនៃការសម្រេចចិត្តរបស់យើងគឺយើងគ្មានដែលគិតឬក៏សូម្បីតែគិតថាត្រូវយកអ្វីដើម្បីកេងចំណេញប្រយោជន៍ផលប្រយោជន៍ពីបងប្អូនទេ And even in the refocusing of the ADP AP level, I'm having a hard look at even the salary that we are paying and where we are paying your staff, CDF, AP managers. Are we paying them correctly? Because our expectation is more right now. At the same time, I've already asked PNC to see whether we are paying all our staff right across the country adequately. Because how you were saying about, did you do a survey? I've already asked them to do a survey and tell me. And though Cambodia is one of the country which is paying more salary and benefit compared to the total budget, almost I wanted to say you'll be surprised. Somewhere around 40 to 45% we are paying our total. If $100 is our budget, $45 is getting paid as a salary and benefit to some of us. So that is, even then, I made it, I have told the regional leader right now and the regional staff and the PNC, but we will do an assessment of what other organizations similar to us or better than us are paying to all the positions, and if necessary any positions are getting underpaid, if they are overpaid we'll leave it, underpaid we'll raise it. So I wanted you to know we have done a detailed analysis, what are the areas, we have done it, and we will be following the law of the country where we are getting hosted, but as well as also for women we have given them maternity leave not according to your labor law. So what we think is little better than what it is, wherever it is possible. But we also have to see the balancing. One is staff welfare, staff care, and others is organization. So we are balancing it. And as I can say that we are balanced, and even we checked with many NGOs as well as the legal one to see what we are doing is right. បាទសំណួរសុខឹមតាក់ទងជាមួយថាតើក្នុងពេលដែលយើងសម្រេចចិត្តឬក៏អីផ្សេងៗហ្នឹងថាតើយើងបានប្រៀបធៀបឬក៏សិក្សាស្រាវជ្រាវធ្វើការវិភាគអីនៅប្រៀបធៀបជាមួយនឹងកន្លែងផ្សេងៗអង្គការផ្សេងៗក្នុងប្រទេសក្រៅប្រទេសចម្លើយគឺយើងបានធ្វើកិច្ចការងារអស់ហ្នឹងហើយជាលទ្ធផលគឺយើងរកឃើញថាប្រៀបធៀបជាមួយនឹងអង្គការទស្សនពិភពលោកយើងឃើញថាយើងចំណាយទៅផ្នែកបុគ្គលិកហ្នឹងគឺច្រើនមានរហូតដល់ទៅ40-45% នៃថវិការបស់យើងអញ្ចឹងគឺជាព័ត៌មានមួយសម្រាប់បងប្អូនទី2ការស្រាវជ្រាវនៅក្នុងការដែលយើង pay ជា salary និង benefit ធៀបជាមួយនឹងអង្គការដទៃយើងក៏ឃើញមានការខុសគ្នាខ្លះហើយនឹងដូចគ្នាខ្លះអញ្ចឹងដែរអញ្ចឹងបាននៅក្នុងដំណាក់កាលនៅក្នុងការផ្លាស់ប្ដូរនេះ
គាត់នៅមាន agenda មួយទៀតនៅក្នុងការដែលថាធ្វើម៉េចដើម្បីឲ្យយើងបានស្មើភាពជាមួយនឹងផ្នែកនឹងអង្គការដែលផាកប្រហែលជាមួយនឹងអង្គការយើងរូបមន្តសម្រាប់បងប្អូនគិតនឹងអ្វីដែលយើងគិតគឺនៅពេលដែល currently បើសិនជាបងប្អូនណាទទួលបាន salary និង benefit ច្រើនជាងគឺយើងមានទំនោរនឹងរក្សាដដែលមិនកាត់ទេប៉ុន្តែអ្នកដែលបានតិចជាង benchmark គឺយើងនឹងតម្លើងទៅវិញអញ្ចឹងអានេះគឺជារបៀបដែលយើងធ្វើយើងនឹងផ្ដល់យើងនឹងគិតអំពីផលប្រយោជន៍ទៅបុគ្គលិកក៏ប៉ុន្តែយើងក៏ balance ជាមួយនឹងអង្គការរបស់យើងជារួមផងដែរអញ្ចឹងនៅក្នុងដំណាក់កាលនៃការផ្លាស់ប្ដូរនេះគឺយើងទៅជាមួយគ្នាទៅទាំងព្រមជាមួយគ្នាអញ្ចឹងបងប្អូននឹងចាំអង្កេតណាបន្តទៅទៀតគឺយើងនឹងធ្វើកិច្ចការងារនេះតទៅទៀតអញ្ចឹងគិតថាចម្លើយរបស់គាត់ឆ្លើយជាមួយនឹងសំណួរសុគីមអូខេអរគុណមានសំណួរទៀតទេបើអត់មានទេខ្ញុំចង់ឆ្លើយ go through សំណួរបងប្អូនបន្តិចទៅលើសំណួរដែលបងប្អូនបានផ្ញើមក at time សួរថាតើ what support from our organization to equip to our team to be competent to be CDF ណាអ្នកឆ្លើយបង Robert ឆ្លើយ Okay no if you say I don't need to say Hello again. បាទសំណួរសួរថាតើWorld Vision យើងមានយុទ្ធសាស្ត្រយ៉ាងម៉េចដើម្បីនឹង raise up the bar ឬក៏លើកកម្ពស់សមត្ថភាពបុគ្គលិករបស់យើងសំដៅថាទៅលើ TPC ឬក៏ TDF ដែលគាត់ត្រូវប្រឡងយកតួនាទីជា CDF អញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីឲ្យសមត្ថភាពរបស់គាត់ meet ទៅលើ requirement Keep going. No, I just explain the question. I thought we had an agreement that Viriak was going to answer these questions. No? Right? I thought we had an agreement, no? អត់មានយើងនិយាយប៉ុន្តែអត់បានសញ្ញេអីទេអញ្ចឹងទេបាទអូខេ So everyone knows what a CDF is? តើបងប្អូនអរគ្នាដឹងពាក្យថា CDF ហ្នឹងមានន័យថាម៉េចទេបាទនៅបន្ទប់នេះនៅបន្ទប់នោះ Community Development Facilitator Right, so the CDF, we don't have them today, we don't have them right now. បាទ CDF គឺយើងអត់ទាន់មានទេបច្ចុប្បន្ននេះមកដល់ត្រឹមនេះគឺអត់ទាន់មានទេ But you know, in future, in our APs, we will implement technical projects and we will apply transformational development. បាទហើយបងប្អូនអត់ដឹងដែរថាសម្រាប់ AP របស់យើងគឺយើងត្រូវការមនុស្សដើម្បីនឹងធ្វើកិច្ចការងារពីរក្នុងពេលតែមួយឬក៏ធ្វើទៅជាមួយគ្នាគឺការងារ TD ហើយនិងការងារដែលយើង lead ក្នុងការ implement core project model ដែលយើង select I would just encourage you when it comes to equipping you to be prepared to be CDFs. I would encourage you to review the job description and the competencies expected of a CDF. បាទអញ្ចឹងជាការលើកទឹកចិត្តនៅពេលដែលបងប្អូនទទួលបាននៅ job description របស់ CDF នៅក្នុងនោះគឺមាន competency requirement qualification requirement គឺបងប្អូនអាចនឹងឃើញថាតើនៅក្នុង CDF role ហ្នឹងត្រូវការអីខ្លះ And please be reassured that right now we don't know if future CDFs, if they will be from TDFs or from TPCs. There's no preference, as Danny has already said. បាទហើយយើងក៏អត់បានដៅទុកជាមុនដែរថាតើ CDF ហ្នឹងនឹងត្រូវមកពីត្រូវបាន priority ជ្រើសរើស TPC ឬក៏ priority ជ្រើសរើស TDF នឹងទេប៉ុន្តែដូចដានីក៏បានលើកឡើងអញ្ចឹងប៉ុន្តែគាត់គឺជាតួអង្គពីរសំខាន់ដែលត្រូវមកប្រឡងនៅក្នុង round ទី1តាក់ទងជាមួយនឹង CDF And you know, what we're going to be looking for are people with a passion for vulnerable children in our APs. ប៉ុន្តែតួនាទីនៅក្នុងកិច្ចការងារអភិវឌ្ឍការងារជាភ្នាក់ងារបំផ្លាស់បំប្រែការងារអភិវឌ្ឍគឺយើងមើលអំពីទឹកចិត្តគំនិតដែលគាត់មានគាត់ចេះជួយជាមួយនឹងការងារដែលគាត់ធ្វើការដើម្បីនឹងផ្លាស់ប្ដូរជីវិតរបស់ most vulnerable children. And you know already that it will be an advantage
to know a little bit about transformational development. ប៉ុន្តែយើងក៏ដឹងដែរដោយសារការងារហ្នឹងគឺតម្រូវឲ្យបងប្អូនទៅធ្វើការងារតាក់ទងជាមួយនឹង TD អញ្ចឹងទេបងប្អូននឹងទទួលបានជា bonus នៅក្នុងការដែលយើងពិចារណាបើសិនជាបងប្អូនមានបទពិសោធន៍ហើយមានស្នាដៃនៅក្នុងការងារជា TD. And we don't know today which core project models will be implemented in APs in FY21. មកដល់ពេលនេះគឺយើងក៏អត់ទាន់ដឹងដែរថាតើនៅយើងមិនទាន់ដឹងថាតើមាន core project model អីខ្លះដែលយើងត្រូវជ្រើសរើសយកមកអនុវត្តចាប់ពី FY21. You know, and so often my word of encouragement for anyone that's talking about their job in the future is to do your best today. ខ្ញុំធ្លាប់និយាយថាដើម្បីឲ្យយើងបានផលប្រែល្អទៅពេលអនាគតគឺព្យាយាមធ្វើអ្វីឲ្យបានល្អនៅអ្វីដែលបងប្អូនកំពុងធ្វើបច្ចុប្បន្ន If you demonstrate that you're committed to vulnerable children and doing the best you can today, you're already in a good position for the future. បើសិនបើបងប្អូនកំពុងតែធ្វើអ្វីបងប្អូនធ្វើបានល្អប្រសើរជាមួយនឹង passion ទឹកចិត្តដែលបងប្អូនធ្វើយកអស់ពីកម្លាំងចិត្តកម្លាំងកាយដូច្នេះគឺសង្ឃឹមថាបងប្អូននឹងមាន a good future. As Danny said, we'll go through a transparent selection process based on those competencies, but also when the CDFs are selected, then we really initiate the process of equipping everyone to do the best they can in that job. បាទអញ្ចឹងគឺដំណាក់កាលទី1គឺបងប្អូនត្រូវឆ្លងកាត់ transparent process ដែលយើងគិតថាគ្រប់គ្នាអាចទទួលយកបានហើយដំណាក់កាលទី2គឺយើងត្រូវរកមធ្យោបាយដើម្បីនឹងបំពាក់បំពន់បន្ថែមដើម្បីឲ្យបងប្អូនទាំងអស់គ្នាដែលត្រូវបានជ្រើសរើសនឹងមាន ability សមត្ថភាពដើម្បីធ្វើនៅកិច្ចការដែលបងប្អូនត្រូវធ្វើគឺជា CDF. So just by word of encouragement, I would say please do the very best that you can in the job that you're in today, and then imagine what would the CDF be expected to do in future, and how ready are you to fulfill those responsibilities? Transformational development and project model implementation, good partnering. Are you thinking about those things actively and checking how ready you are now? បាទអញ្ចឹងទេបងប្អូនហាក់ដូចជាបានដឹងហើយថា requirement សំខាន់ជា CDF គឺធ្វើការងារតាក់ទង TD lead implement នៅក្នុង CPM ដែលត្រូវ select នៅកន្លែងនោះនៅកន្លែង AP ហ្នឹងហើយ verify ជាមួយនឹងស្អីទៀតដែលយើងមានហើយយើងអត់ទាន់មានអញ្ចឹងទេយើងត្រូវរកមធ្យោបាយដើម្បីបំពេញដើម្បីឲ្យយើងអាចមានលទ្ធភាពទៅ apply នៅក្នុងប៉ុស្តិ៍ជា CDF. So we must have capable and competent staff. But I would say above all, we need staff with the right attitude, that passion to do the best they can for vulnerable children. យើងពិតជាត្រូវការអ្នកដែលមានបទពិសោធន៍ចំណេះដឹងនៅក្នុងកិច្ចការងារអស់ហ្នឹងប៉ុន្តែលើសពីនោះគឺយើងត្រូវការ right attitude ហើយនឹង passion ដែលគាត់ធ្វើកិច្ចការងារដឹងពីមូលហេតុ why ដែលគាត់ត្រូវធ្វើ If you've got that, you need not be so anxious about what the future holds. Do the best you can today. សិនបើបងប្អូនព្យាយាមធ្វើឲ្យបានល្អប្រសើរបំផុតដែលបងប្អូនបាននឹងកំពុងធ្វើបច្ចុប្បន្នបងប្អូនមិនគួរបារម្ភពេកជាមួយនឹងរឿងផ្សេងដែលបងប្អូននឹងត្រូវធ្វើនៅថ្ងៃក្រោយនឹងទៀតទេ refer to Okay, I'll just move on to the next question. បាទសំណួរបន្ទាប់គឺតាក់ទងជាមួយនឹងនៅក្នុង AP គឺយើងមានលុយច្រើនហើយនៅពេលដែលយើងនិយាយអំពីថា select core project model គឺយើង select 2ឬក៏3ឬក៏យ៉ាងម៉េចហ្នឹងអញ្ចឹងទេសល់លុយយកទៅធ្វើអី So I need to be very careful how I answer this question. បាទគាត់ត្រូវការគិតច្រើនហើយប្រយ័ត្នប្រយែងនៅក្នុងការឆ្លើយសំណួរហ្នឹង I don't know about gut jiran, just careful. So the main message is that in FY21 we want focus in our APs. We'll have the CESP, and we're aiming for 2 core project models. 2. បាទដោយបងប្អូនបានជ្រាបហើយគឺថា FY21 គឺយើងនឹងចាប់ផ្ដើមគម្រោងរបស់យើងដែល AP មួយគឺមាន CESP ជាអត់មានអីចរចាទេហើយនឹង 2 core project model ដែលវា adapt ជាមួយនឹងស្ថានភាពនៅក្នុង AP របស់គាត់ The technical program leads are already working on the scalability of our project models. How big can they go? បាទហើយ action មួយរបស់ TPL គឺគាត់នៅធ្វើកិច្ចការងារអស់ហ្នឹងថាតើគាត់ត្រូវរៀបចំរបៀបមិនន័យថាតើ core project model ហ្នឹងត្រូវ cover របៀបម៉េច target យ៉ាងម៉េចអីយ៉ាងម៉េចក្នុងពេល
យ៉ាងណាយ៉ាងណីហ្នឹងគឺគាត់កំពុងតែគិតពីរឿងអស់ហ្នឹងហើយនឹងត្រូវចែកចាយជូនបងប្អូននៅពេលក្រោយ So if an area program has a very big budget, we'll work together and talk through the possibilities later in FY20, but the target is 2 core project models, 2. បាទអញ្ចឹងគឺនៅពេលដែលយើងរកឃើញនៅរូបមន្តថ្មីឬក៏ core project model ដែល adopt ជាមួយនឹង the chain ដែលយើងកំពុងនិយាយហ្នឹងយើងនឹងគិតថាតើត្រូវការ budget ប្រមាណហើយបើសិនជានៅសេសសល់យ៉ាងម៉េចអីយ៉ាងម៉េចតើយើងនឹងប្រើប្រាស់ថវិកានឹងរបៀបម៉េចទៀត I don't even want to say 3 core project models is a possibility, 2. បាទឃើញកន្លែងនេះដាក់ថា2ឬក៏3ប៉ុន្តែសូមឲ្យបងប្អូនចាំថា2បាទជាសង្ខេបគឺថាពីខ្ញុំបារម្ភខ្វះលុយមិនសូវបារម្ភពីសល់លុយទេព្រោះខ្ញុំដូចមិនសូវមានបទពិសោធន៍អារឿងថាសល់លុយមិនដឹងយកទៅធ្វើអីនោះគឺអត់ទាន់តែមានបទពិសោធន៍អញ្ចឹងទេខ្ញុំពិតជាមានមធ្យោបាយសម្រាប់ប្រើប្រាស់លុយដែលសល់ហ្នឹងខ្ញុំមិនប្រើថាសល់ឲ្យមានប្រសិទ្ធភាពទៀតមិនមែនគ្រាន់តែប្រើឲ្យអស់ទេបាទអញ្ចឹងគឺតែគ្រាន់តែថាពេលនេះមិនទាន់អាចនិយាយថាម៉េចបាននៅឡើយពីព្រោះចាំមួយថាចំណុចទី1គឺយើងកំពុងតែមើលទៅលើ adopted core project model របស់យើងហ្នឹងគឺយើងនឹងមិន apply ជាមួយនឹង adopted core project model ដែលយើង apply យើងបត់ពិសោធន៍កន្លងមកទេគឺយើងត្រូវតែធ្វើរបៀបម៉េចអញ្ចឹងទេនៅពេលដែលយើងកំពុងតែ review អំពី technical approach ផ្សេងៗហ្នឹងគឺមានន័យថាលុយក៏វាអាចខុសគ្នាទៅតាមនោះដែរតែអ្វីដែលខ្ញុំចង់ឲ្យបងប្អូនក៏ confident នៅទីនេះគឺថាយើងមានមធ្យោបាយនៅក្នុងការដែលបើសិនជា AP ដែលគាត់នៅមានលុយច្រើនហើយគាត់គួរយកលុយនឹងទៅធ្វើយ៉ាងម៉េចហ្នឹងគឺថាយើងពេលនោះគឺយើងនឹង discuss specific ទៅតាម AP នីមួយៗថាតើលុយនោះយើងគួរប្រើរបៀបម៉េចឲ្យនៅតែមានប្រសិទ្ធភាពឆ្លើយតបជាមួយនឹង requirement របស់ donor support office align ជាមួយនឹង strategy របស់យើងអញ្ចឹងគឺសូមឲ្យបងប្អូនកុំបារម្ភរឿងអស់ហ្នឹងចំណុចមួយទៀតសំណួរបងប្អូនសួរថានៅពេលដែលយើង focus more ទៅលើ partnership ហើយបើសិនជា partner នឹងគាត់ cheat ឬក៏គាត់ commit fraud does it affect to our staff ឆ្លើយថាម៉េចចម្លើយរបស់ខ្ញុំគឺថាវា refer ជាមួយនឹងសំណួរដែលចម្លើយដែលបងប្អូនមិត្តភ័ក្តិ SLT របស់យើងបានឆ្លើយខាងដើមអញ្ចឹងធ្វើការជាដៃគូមិនមែនជាការដែលយើងបានទៅនឹងជ្រើសរើសហើយឬក៏ប្រុងនឹងធ្វើទេគឺគ្រប់ទីកន្លែងទាំងអស់គឺបងប្អូនធ្វើការជាដៃគូរួចហើយអញ្ចឹងទេគ្រាន់តែ reflect អំពីរបៀបអរិយាប័ត្រហើយនឹងការដែលយើងធ្វើជាមួយនឹងដៃគូដែលយើងមានបទពិសោធន៍កន្លងមកយើងបន្តធ្វើកិច្ចការងារនឹងរបៀបហ្នឹងប៉ះពាល់ឬមិនប៉ះពាល់អាស្រ័យអ្វីដែលយើង practice គឺយើង practice ដូចគ្នាដដែលអញ្ចឹងចម្លើយគឺមានតែប៉ុណ្្នឹងទេមានន័យថាយើងមិនមែនជាអ្នកដែលមិនដែលធ្វើការជាដៃគូទេហើយអញ្ចឹងរបៀបដែលយើងធ្វើការជាដៃគូ accountability របស់បុគ្គលិកនៅក្នុងការដែលធ្វើការជាដៃគូគឺយើងមានបទពិសោធន៍តែយើងក៏នឹងបន្ត reflect learn ជាមួយគ្នាទៅវិញទៅមកពីរបៀបដែលយើងកាន់តែ more effective នៅក្នុងការដែលយើងធ្វើការជាដៃគូនឹងគឺជាអ្វីដែលយើងត្រូវធ្វើបន្តទៅជាមួយគ្នាវាមានអីហ៎អរគុណគ្នាឲ្យយើងបាននិយាយពីដើមមកថ្ងៃព្រឹកហ្នឹងគឺច្រើនទាក់ទងនឹងរឿង partnership ហើយខ្ញុំគ្រាន់តែចង់បន្ថែមបន្តិចថាយើងចាប់ដៃគូដូចជាយើងចាប់ដៃគូជាប្តីប្រពន្ធដែរមែនទេយើងត្រូវមើលគ្នាទៅវិញទៅមកយើងអាចធ្វើការជាមួយគាត់បានទេគាត់អាចធ្វើការជាមួយនឹងយើងបានអត់ទេអញ្ចឹងគឺ start ចេញពីពេលដែលយើងចាប់ដៃគ្នាបន្ទាប់មកទៀតយើងត្រូវជួយគ្នាអញ្ចឹងតួនាទីរបស់ World Vision ជា staff របស់ World Vision យើងមានតួនាទីជួយមើលគាត់ដោយរបៀបម៉េចដើម្បីកុំឲ្យមានការថ្លោះថ្លួយអញ្ចឹងសំណួរនេះគឺគាត់ចង់សង្កត់ធ្ងន់ថាបើសិនជាបុគ្គលិករបស់ដៃគូរបស់យើងគាត់បាន commit fraud មានការកេងបន្លំពុករលួយថាតើមានការប៉ះពាល់ដល់បុគ្គលិកយើងដែរទេ Volition ដែលជាអ្នកដែលធ្វើការផ្ទាល់ជាមួយនឹងដៃគូយើងអញ្ចឹងហើយសំណួរចម្លើយខ្ញុំគិតថាគ្នាយើងក៏ប្រហែលជាដឹងដែរថាតើ
ទំនួលខុសត្រូវរបស់យើងដែលជាអ្នកធ្វើការផ្ទាល់នោះបានបំពេញភារកិច្ចខ្លួនហើយឬនៅចឹងពីរខុសគ្នាយើងជាបុគ្គលិក World Vision នៅទីនេះយើងបានទទួលខុសត្រូវបានបំពេញភារកិច្ចហើយឬនៅដែលជាអ្នកដែលធ្វើការជាមួយនឹងដៃគូយើងដូចគ្នាផងដែរដៃគូដែលគាត់ជាអ្នកប្រព្រឹត្តផ្ទាល់គាត់មានកម្រិតរបស់គាត់រឿងរបស់គាត់ដែលគាត់ត្រូវតែទទួលមិនចឹងហ៎អញ្ចឹងខ្ញុំគិតថាខ្ញុំអត់មានចម្លើយ specific ប៉ុន្តែខ្ញុំចង់ឲ្យយើងបានវិភាគទៅរឿងហ្នឹងយើងមានតួនាទីរបស់យើងគាត់មានភារកិច្ចរបស់គាត់ដែលត្រូវធ្វើឬក៏ទំនួលខុសត្រូវតាមច្បាប់រដ្ឋាភិបាលក៏មានតាក់ទងនឹងរឿងភាពពុករលួយច្បាប់របស់អង្គការយើងក៏មានច្បាប់របស់ដៃគូផ្ទៃក្នុងរបស់គាត់ក៏មានដែរអញ្ចឹងពេលកើតឡើងគឺយើងប្រើច្បាប់ខ្ញុំគិតថាឲ្យបានចម្លើយអរគុណច្រើនអូខេអញ្ចឹងខាង NO មានសំណួរទៀតទេព្រោះយើងអស់សំណួរដែលបានផ្ញើមកចង់និយាយថាអស់សំណួរដែលបានផ្ញើមកហើយឆ្លើយអស់ហើយបានអញ្ចឹងខ្ញុំចាប់អារម្មណ៍ទៅលើ project tuition មួយដែលយើងឃើញថាកំពុងតែចាប់អារម្មណ៍ទៅលើកុមារទំនុកបំរុងយើងជាពិសេសកុមារចូលឈ្មោះយើងឃើញថារហូតដល់ជិត 120,000 នាក់ហើយសប្តាហ៍ថ្ងៃនេះអញ្ចឹងយើងកំពុងតែយកចិត្តដាក់គាត់ខ្លាំងមែនតើយើងឃើញ project មួយនេះគឺសំខាន់គឺឲ្យកុមារយើងចាប់ផ្ដើមរក sponsor ដោយខ្លួនឯងហើយរើស sponsor ដែលគាត់ចូលចិត្តផងដែរបើយើងនិយាយពី RC monitoring យើងចាប់ផ្ដើមគិតទៅលើការរក្សារបស់គាត់សុខភាពគាត់និងការចូលរួមគាត់ជាដើមអញ្ចឹងបើយើងនិយាយពីការចូលរួមមួយឥឡូវនេះឲ្យនិយមរៀនពីការចូលរួមគឺគិតទៅដល់ឲ្យគាត់ចូលរួមជាមួយយើងហើយឲ្យគាត់ raise ជា voice ជា need របស់គាត់ដើម្បីយើងឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់គាត់អញ្ចឹងសំណួរខ្ញុំចង់សួរថាក្នុងចំនួនដ៏ធំនេះគឺ 12,000 នាក់ RC យើងនេះតើ level យើងពីថ្នាក់ NO ទៅដល់ថ្នាក់ Zonal ដល់ AP ហ្នឹងយើងមានយុទ្ធសាស្ត្រអីទៀតដើម្បីពង្រឹងផ្នែក integration ជាមួយនឹង TP ផ្សេងទៀតក្នុង term RC monitoring ជាពិសេសរឿង child participation សូមអរគុណបាទ I think you should have just asked your manager for that. Polly is there. Last week, before I went to Manila, I got an email from the regional leader saying that our children in the program participated only 56% in FY19. 56%. 56. I had a talk with Viryak, and then I also had a talk with your sponsorship team. I also had a talk with Sopran, and they have brought a document with evidence saying 56% of the 100,000 children participate in 3 initiatives. I'm talking about 96% of the stuff. 96%. I can see by ADP, which is good. The reason that is not being documented is we are still followed a manual Excel sheet while we were also horizon mobile. So that can make it easy for us, but at the end of the day, it is the AP manager and the zonal manager who will be responsible. Here is our zonal manager who is going to clarify much more because all our zone is plus 90. អរគុណចាអរគុណទៅដល់ហើយចាដល់នេះហើយសំណួរបាញ់មិនដូចគាត់បញ្ជាក់ណាថាបើសួរអ្នកដែលច្បាស់គឺ sponsorship manager តែម្ដងណាចាប៉ុន្តែយ៉ាងណាត្រឡប់ទៅអ្វីដែលគាត់បានលើកឡើងមុនពីសប្តាហ៍មុនពេលដែលគាត់អញ្ជើញទៅប្រជុំនៅទីក្រុងម៉ានីលហ្វីលីពីននោះគឺគាត់បានទទួលអ៊ីមែលមួយពី regional leader របស់យើងហើយនៅក្នុងអ៊ីមែលបានបង្ហាញថានៅក្នុង World Vision កម្ពុជាយើងមានចំនួនកុមារតែ50ចំនួន OC តែ 56% ទេដែលបាន participate ចូលរួមនៅក្នុងកម្មវិធីអភិវឌ្ឍរបស់តំបន់របស់យើងនៅតាម AP ណាអញ្ចឹងគាត់បើឃើញតួលេខហ្នឹងខ្ញុំជឿថាបងប្អូនទាំងអស់គ្នានៅ AP ខ្ញុំបន្ថែមមុនឯនេះណាជឿអត់ហើយបើខ្ញុំជា MZ ជឿក៏អត់នៅពេលដែលខ្ញុំ review report រាល់ដង9ជាងរហូតហេតុអីបានជា data នោះបង្ហាញតែ 56 អញ្ចឹងគាត់ក៏បានលើកយកបញ្ហាទៅសួរជាមួយនឹងលោកគ្រូសុផារ៉ាន់ពូវរៈហើយ
ចាហើយរហូតទៅដល់ sponsorship គឺគាត់មានភ័ស្តុតាងយ៉ាងច្បាស់យកមកបញ្ជាក់ហ្នឹងគឺចាប៉ុន្មានភាគរយមិញ90ម៉ានចា99ចេញពី sponsorship ដែលយើងត្រាក់ទុកគឺ99ប៉ុន្តែនៅក្នុង system តែ56អញ្ចឹងមូលហេតុដែលយើងរកឃើញថាឯកសារជាច្រើនការងារជាច្រើនយើងធ្វើនៅក្នុង hard manual ហើយយើងអត់បានដាក់វាចូលហើយខ្ញុំមិនសូវជំនាញរឿង system ហ្នឹងខ្ញុំអត់ដឹងណាប៉ុន្តែខ្ញុំច្បាស់ថា sponsorship ដឹងប៉ុន្តែបើខ្ញុំចង់ចូលរួមចំណែកនិយាយពីសាយខាង operation វិញចា operation យើងតែងតែទទួលបាន report រៀងរាល់ខែចា CMS report របស់យើងគ្រាន់តែខែណាធ្លាក់ក្រោម9ហ្នឹងគឺជាខែដែលយើងយកវាមកពិភាក្សាគ្នា take action បាត់ទៅហើយយើងមើល AP មួយ report គឺ12លើ12ខែតែងតែ green ហើយភាគរយរបស់យើង annually ក៏ green 90% ជាងទាំងអស់ NO យើងក៏ green 90% ជាងហើយថ្មីនេះខ្ញុំត្រឡប់មកការងារបច្ចុប្បន្នយើងកំពុងតែមើល annual report របស់យើងបងប្អូនយើង highlight ការងារនឹងច្រើនបងប្អូនយើងប្រាប់ចាហើយ SMPS SIP result របស់យើងខ្ពស់យើងមាន community volunteer for children ដែលជួយនៅក្នុងតំបន់របស់យើងបាន equip capacity ពួកគាត់ជួយ play role របស់យើងហើយយើងបញ្ជាក់ទៀតថានៅក្នុង TP ទាំងអស់បច្ចុប្បន្នគឺគាត់បានដាក់បញ្ចូល OC ចូលជាមួយនឹងកម្មវិធីរបស់គាត់ប្រៀបធៀប data FY18 និង FY19 យើងឃើញថាចំនួន OC ដែលបានដាក់បញ្ចូលទៅតាមការឆ្លើយតប TP មួយកើនជាងមុនចាពី zone ដែលខ្ញុំបានមើលឃើញណាទាំងអស់ហ្នឹងវារួមចំណែកប៉ុន្តែបើយើងមើលឃើញថាវាមាន gap ក៏អត់វាពិតជាមានពីព្រោះយើងឃើញថានៅក្នុង lip 3 FY19 ដែលយើង implement យើងឃើញថា TP ខ្លះក៏អត់បានចូលទៅគ្រប់ភូមិដែលកុមារ OC នៅប៉ុន្តែបើគាត់ចូលគឺគាត់បានរួមចំណែកធ្វើប៉ុន្តែ gap គឺនៅភូមិដែលអត់បានបញ្ចូលកន្លែងហ្នឹងហើយដែល operation យើងរួមទាំង sponsorship បានគិតហើយថាឆ្នាំថ្មីចានៅពេលដែលយើង refocusing our program ថ្មីយើងបានគិតកន្លែងហ្នឹងដាក់បញ្ចូលសូម្បីតែយើងមើល JD ការទូខុសត្រូវប៉ុស្តិ៍ថ្មីក៏យើងមើលដែរថាតើប៉ុស្តិ៍ទាំងអស់នឹងជួយ complement គ្នាមិនដើម្បី make sure ថាការងារដែលយើងទៅគឺ OC ទាំងអស់ត្រូវបានដាក់បញ្ចូលនៅក្នុងកម្មវិធីរបស់យើង TP ដែលយើងចូលទៅគឺជាតំបន់ដែលមាន OC ឬក៏កុមារដែលងាយរងគ្រោះនៅផងដែរចាអញ្ចឹងកន្លែងហ្នឹងខ្ញុំបញ្ជាក់ថាពី operation ពីថ្នាក់ដឹកនាំរបស់យើងគឺយើងបានគិតរឿងហ្នឹងហើយជាមួយនឹង program quality ជាមួយនឹង sponsorship ហើយយើងសង្ឃឹមថានៅ FY20 នេះទៅកាន់តែប្រសើរជាងមុនហើយ FY21 គឺ TP ទាំងអស់អាចចា cover all ហើយអាចរួមបញ្ចូល OC ទៅក្នុង program គាត់បានច្រើនជាងចំនួនបច្ចុប្បន្នរួមបញ្ចូលប៉ុន្តែដោយសារភូមិគាត់អត់ cover អស់អ្វីខ្ញុំជម្រាបជូនណាហើយมันអាចឲ្យ TP នីមួយៗ cover គ្រប់អាយុទេគឺគាត់នឹង include បានតែតាមអាយុដែលកុមារតម្រូវឲ្យចូលទៅក្នុង program របស់គាត់ទេអរគុណចឹងបងធីរ៉ាមានទៀតទេខាង NO ឬក៏ខាង zone មានទេសូមឲ្យដឹងណាមានទេគ្នាយើងមានទេ Good morning everyone I might speak Khmer because some friends want to speak in Khmer they might understand what I ask the question ចឹងខ្ញុំមានសំណូមពរគឺតើក្រៅពី channel ដែលអាច discuss ហើយក៏សួរសំណួរ direct មួយទល់មួយហើយនឹងតាមរយៈ email តែមានអីផ្សេងទៀតអត់អ្វីដែលខ្ញុំ surprise មែនទែនមានន័យថាជា personally គឺ operation យើងបុគ្គលិកយើងច្រើនណាហើយយើងឃើញសំណួរមានតែ6ឯងហើយមួយទៀតយើងដឹងថា5សំណួរចេញតែពី operation តែមួយហើយមួយសំណួរចេញពី NO អញ្ចឹងជាអារម្មណ៍ខ្ញុំគិតថាប្រហែលគេមានសំណួរច្រើនដូចខ្ញុំដែរប៉ុន្តែប្រហែលជាពិបាកក្នុងការ confront face to face ឬក៏អត់ feel safe ក្នុងការសួរសំណួរ direct ទៅបងរតនាអីអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាបើសិនជាបងប្អូនយើងមានបើសិនជា senior leadership មាន channel អីផ្សេងទៀតដែលគិតថាអាច provide channel ច្រើនក្នុងការឲ្យបងប្អូនយើងមានសំណួរដែលអត់បង្ហាញឈ្មោះឬក៏អត់បង្ហាញអំពីតួនាទីឬក៏ channel ដែលគាត់អាច add បានគិតថាប្រហែលអាចមានសំណួរច្រើនយ៉ាងនេះហើយខ្ញុំសូមចាប់អារម្មណ៍សំណួរទី1ដែលខ្ញុំគិតថា ND បានឆ្លើយហើយហើយខ្ញុំក៏បាន note ទុកដែរសំណួរនោះសួរថាhow do you ensure the staff selection right during the new strategy or transition period that is ខ្ញុំគិតថាជាសំណួរមួយដែលល្អហើយខ្ញុំក៏មានអារម្មណ៍ដូចបងប្អូនដែលគាត់សួរសំណួរហ្នឹងដែរសំណួរនេះមានន័យថាជាទូទៅយើងនិយាយលេងណា we also have the common ground rule that article 1 manager or supervisor never wrong if wrong please refer to the article 1 right we have article 1 and 2 so refer to my understanding
if we change from supervisor to staff, we can say that staff might be satisfied or let's say have good relationship with that manager. So we change from staff to change from manager to staff. We also had the common ground rule that that staff never wrong, even they did something wrong. But if the wrong, please refer to Article 2 the same. So refer to that question. We might understand about the process we have. I know World Vision had the clear direction set by senior leadership team to process staff recruitment or during any transition, and there might be get involvement from the top management, or we can say top-down management process. អញ្ចឹងបើហើយជាអារម្មណ៍បើហើយជាពេលខ្លះជាអារម្មណ៍បងប្អូនដូចខ្ញុំដែរអាចមានអារម្មណ៍ថាទោះបីជាយ៉ាងណាក៏ដោយម្នាក់នោះគាត់ប្រហែលជាផ្ការីគ្រប់រដូវទោះបីជាមានរឿងកើតឡើងក៏ដោយពីព្រោះថាគាត់គឺជាម្នាក់ដែលនៅក្នុងចែកនឹងច្បាប់មាត្រា1និងមាត្រា2ខ្ញុំបាននិយាយមិញហ្នឹងនេះជាការចាប់អារម្មណ៍របស់ខ្ញុំបាទសូមអរគុណ I think I could not, I know whether you need to correct me whether I've understood the first question properly. You wanted to know whether there is any other channel to one of our promise is truth telling with love, and that is the one that I wanted to encourage. When you have something, you ask openly, not in a schemish way, not on the sly. You tell the person on their face what they feel, and I and the leadership team will be encouraging. I'll be an example for that. There will not be anything that we will be talking on the back of you. It will be on your face. So I wanted to bring that culture change in the organization to see that we are open, honest, not only as a colleague, but as a child of God, a brother and sister in Christ. So that's my first answer for you. អូខេចម្លើយរបស់គាត់ដែលឆ្លើយទៅមករាថាអូខេធ្វើម៉េចដើម្បីឲ្យ make sure ថាអ្វីដែលយើងឃើញគឺយើងអាចនិយាយបានមាន channel គឺគាត់លើកទឹកចិត្តឲ្យយើងដែលតាក់ទងនឹង mindset របស់យើងគឺបានន័យថាយើងឃើញមិនគឺយើងនិយាយភ្លាមទៅកាន់បុគ្គលនឹងហើយសូមឲ្យច្បាស់លាស់ចង់និយាយអញ្ចឹងណាហើយគាត់សន្យាថាគាត់គឺជាម្នាក់នឹងធ្វើជាគំរូនៅក្នុងការធ្វើបែបហ្នឹងដើម្បីឲ្យបង្ហាញថាអូខេអ្វីដែលយើងឃើញគឺយើងនឹងនិយាយភ្លាមទៅកាន់បុគ្គលនឹងតែម្ដងដើម្បីឲ្យយើងបង្ហាញពីសេចក្តីស្រឡាញ់ផងដែរ And that will continue to happen. That is the reason why I and the leadership team is standing before you and listening to your questions and answering the question as much as possible. When we don't know the answer, we will say no, we don't have an answer for that. That will continue to happen. ហើយគាត់ចង់បញ្ជាក់ថាយើងជាថ្នាក់ដឹកនាំគឺយើងសន្យាថាយើងនឹងបន្តការនេះកើតឡើងជាបន្តទៀតបានន័យថាថ្នាក់ដឹកនាំរបស់យើងនឹងឈរហើយយើងនឹងឆ្លើយសំណួរហើយបើសិនជាសំណួរណាដែលយើងអាចអត់អាចឆ្លើយតបបានយើងនឹងប្រាប់ថាអូខេយើងអាចឆ្លើយតបបាន With regard to the next one that you were talking about, the manager is always right. I don't know what you were having in your mind when you were asking. I don't think that is an environment or the culture that we want to cultivate. There will be an open discussion in your performance between you and your manager. You can agree. You have a area where you can agree or disagree. That's a leadership manager's point of view is that they have to give you evidence, and you can say that with the evidence whether you agree or disagree. With regarding the recruitment, you are the one, you said that you are the one who wrote that recruitment. When I say transparent, there will be neutral person. There will not be any people who are interested in a particular employee. You understand what I say? That is the reason we will be having external people coming into the panel. There will be very limited contribution from the zones that will be for which the selection is going to go on. It will be all be centralized. Beyond that, I don't want to say. You will be seeing it to believe what I say. And you need to have the trust. Here we work on trust. I must have the trust. You must have a trust with me. And I must be able to trust. That is the reason why we are working together as a team. And we will be proud at the end of the whole exercise that how transparent the entire process has been. Okay, សំណួរដែលមករាសួរថា manager គឺតែងតែត្រូវយ៉ាងកាប្រធានតែងតែត្រូវហ្នឹងគាត់ជ្រៀងឆ្ងល់ដែរគាត់ចង់ដឹងថាមានរឿងអីដែលវាមាននៅក្នុងចិត្តមករាដែលរេសំណួរហ្នឹងចង់និយាយអញ្ចឹងណា
ហ្នឹងហើយអញ្ចឹងគាត់បានលើកទឹកចិត្តថាអូខេតាក់ទងនឹង performance បើសិនជាយើងជា manager បើសិនជា manager ហើយនឹងយើងអត់ agree គ្នាទៅលើអ្វីមួយយើងអាចមានសិទ្ធិនិយាយគ្នាហើយយើងត្រូវសួររឿងរកភ័ស្តុតាងដែរចង់និយាយអញ្ចឹងអត់ឲ្យមិនមែនបានថា manager យើងថាអញ្ចឹងយើងទទួលយកអញ្ចឹងទេយើងអាចមានសិទ្ធិនៅក្នុងចរចាបានហើយយើងអាចមានសិទ្ធិនៅក្នុងការសួររកព័ត៌មានបន្ថែមបាននេះគឺជាអ្វីដែលគាត់ចង់លើកទឹកចិត្តហើយគាត់ចង់និយាយថាគឺគាត់អត់ចង់ឲ្យឃើញវប្បធម៌នៅក្នុង World Vision ហ្នឹងគឺជាវប្បធម៌អញ្ចឹងទេអញ្ចឹងយើងនឹង improve ទៅលើហ្នឹងដែលយ៉ាងបានគាត់និយាយរឿង organizational culture ដែររឿង mindset ហើយមួយទៀតដែលតាក់ទងនឹងរឿងការជ្រើសរើសបុគ្គលិកដែលយើងនិយាយពាក្យថា transparency តម្លាភាពអញ្ចឹងគាត់នៅតែនិយាយដដែលចង់និយាយថាយើងនឹងព្យាយាមធ្វើអ្វីទាំងអស់នេះគឺឲ្យមានតម្លាភាពហើយការរើសបុគ្គលិកនៅក្នុង2020នេះតាក់ទងនឹង researcher នេះការឆេងនេះគឺបានន័យថាយើងនឹងធ្វើនៅថ្នាក់ជាតិភាគទាំងសឹងទាំងអស់ដើម្បី make sure ថាការជ្រើសរើសរបស់យើងមានតម្លាភាពហើយគណៈកម្មការក៏យើងនឹងចម្រុះដែរយើងនឹងមើលថាតើមាន NO ហើយនឹងនៅតាម zone ហើយយើងនឹងមិន process នៅ level AP ទេហើយ zone របស់ខ្លួននឹងមិនអនុញ្ញាតឲ្យរើសសម្រាប់តំណែងរបស់ខ្លួនទេហើយយើងនឹងមាន external ដោយគាត់បានជម្រាបខាងដើមអញ្ចឹងយើងនឹងមានអាចថាអញ្ជើញអ្នកខាងក្រៅដែលជា office ផ្សេងនៅជិតខាងយើងនឹងខាងការជួយ process ហ្នឹងដើម្បី transparency អញ្ចឹងគាត់បញ្ជាក់ឲ្យបញ្ជាក់ទៀតសូមឲ្យយើងបានធ្វើការនេះដោយមានទំនុកចិត្តជាមួយគ្នាធ្វើការទាំងអស់គ្នាចាមិនដែរកក្កដាមករាអូខេអរគុណអញ្ចឹងមានសំណួរទៀតទេយើងនៅសល់10នាទីអាចមានសំណួរអស់ហើយខាងសូនបញ្ជាក់ម្ដងទៀតមានសំណួរឯខាងកំពង់ធំដូចជាអានញូមានពួយបងកំពង់ធំអូខេបាទជំរាបសួរបងហើយជំរាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាដែរខ្ញុំឈ្មោះពិសិដ្ឋមកពីខាង ADP Stone នៅឯខាងកំពង់ធំសំណួររបស់ខ្ញុំគឺពាក់ព័ន្ធទៅនឹងនៅក្នុងការអនុវត្តយុទ្ធសាស្ត្រថ្មីរបស់យើងហ្នឹងនៅកម្រិត ADP យើងតម្រូវឲ្យមានគម្រោងបច្ចេកទេសតែ2ទេតាមអ្វីខ្ញុំស្ដាប់លើពីបង Robert ដែលមានប្រសាសន៍មិញអញ្ចឹងគណៈពេលបច្ចុប្បន្ននេះយើងឃើញថា AP ខ្លះគាត់មានដល់ទៅ3 project model ឬក៏4 project model ហើយម្យ៉ាងវិញទៀតសម្រាប់ post TDS ហើយនិង post TPC យើងត្រូវច្បាច់ចូលគ្នាតែមួយដោយកំណត់យក post ថ្មីដែលហៅថា CDF អញ្ចឹងទាំងអស់នេះខ្ញុំគិតថាជាបំផុតពីការថយចុះនៅចំនួនបុគ្គលិកទេហើយខ្ញុំគិតថាអាចចំនួនមួយដ៏ច្រើនគួរសមដែរអញ្ចឹងគណៈពេលដែលមានការថយចុះបែបនេះហើយជាមានបុគ្គលិកខ្លះគាត់អត់អាចទទួលបានការជោគជ័យនៅក្នុងការប្រឡងយកប៉ុស្តិ៍ផ្សេងៗនៅក្នុងការប្រសិទ្ធលោកទេអញ្ចឹងដល់តាម World Vision យើងមានយុទ្ធសាស្ត្រមិនដើម្បីរួមចំណែកជួយដល់បុគ្គលិកអស់ហ្នឹងដែលគាត់អត់បានទទួលជោគជ័យឬក៏គាត់អាចមានការងារធ្វើនៅ World Vision ហ្នឹងអាចឲ្យគាត់មានការងារធ្វើនៅកន្លែងផ្សេងៗទៀតបានអរគុណខ្ញុំមានប៉ុណ្ណឹងអូខេអញ្ចឹងខ្ញុំអរគុណពិសិដ្ឋផងដែរដែលបាន raise សំណួរនេះហើយខ្ញុំអាចបញ្ជាក់ថា PNC គឺយើងបានធ្វើ round 1 ហើយចាបានន័យថាក្រុមទី1ដែលតាក់ទងនឹងអ្នកដែល impact តាក់ទងនឹងការផ្លាស់ប្ដូរនេះគឺយើងបានធ្វើហើយគឺយើងហៅថា career coaching program ដែលនៅក្នុងហ្នឹងគឺយើងមាន2សំខាន់គឺទី1តាក់ទងនឹង emotional តាក់ទងនឹងអារម្មណ៍ផ្លូវចិត្តរបស់គាត់ចាយើងដឹងថាការប៉ះពាល់គឺមិនងាយស្រួលទេចាអញ្ចឹងយើងធ្វើមួយថ្ងៃដែលយើងឲ្យគាត់ធ្វើ exercise ដើម្បីឲ្យគាត់ទទួលយកហើយគាត់របៀបនៃការតើគាត់ត្រូវពង្រឹងខ្លួនឯងយ៉ាងម៉េចតើគាត់ត្រូវនិយាយយ៉ាងម៉េចជាមួយនឹងមិត្តភ័ក្តិជាមួយនឹងក្រុមគ្រួសារគាត់នៅពេលដែលគាត់ដឹងថាគាត់នឹងត្រូវ impact ដោយសារការផ្លាស់ប្ដូរនេះចាហើយយើងធ្វើមួយថ្ងៃទៀតគឺតាក់ទងនឹងឲ្យគាត់ដឹងថាតើគាត់ត្រូវ access ព័ត៌មាននៃការស្វែងរកការងារនឹងយ៉ាងម៉េចតើគាត់ដឹងថាគាត់មានចំណុចខ្លាំងអីខ្លះគឺយើងមាន assessment ឲ្យគាត់ដើម្បីឲ្យគាត់ដឹងថាគាត់មានចំណុចខ្លាំងអីខ្លះគាត់មានចំណុចអីខ្លះដែលគួរត្រូវ improve ចាហើយបន្ទាប់មកទៀតត្រូវឲ្យគាត់រៀនចូល social media ដើម្បីឲ្យគាត់អាច connect ជាមួយនឹង people ឲ្យបានច្រើនព្រោះយើងដឹងហើយនៅពេលដែលយើងរកការងារតើយើងត្រូវ promote ខ្លួនឯងយ៉ាងម៉េច promote brand ខ្លួនឯងយ៉ាងម៉េចចាអញ្ចឹងយើងមានឲ្យគាត់ស្គាល់ social media ដូចជា LinkedIn គាត់ search ព័ត៌មានតើយើងធ្វើយ៉ាងម៉េចខ្លួនឯងបន្ទាប់មកយើងប្រាប់គាត់របៀបសរសេរ CV យើងប្រាប់គាត់របៀប prepare សម្រាប់ចូលខ្លួនសម្រាប់ interview បន្ទាប់មកពេល interview ហើយតើសំណួរអីដែលត្រូវសួរទៅ committee តើត្រូវចរចាប្រាក់ខែយ៉ាងម៉េចអញ្ចឹងខ្ញុំឃើញវគ្គនេះយើងបានធ្វើជោគជ័យគឺកាលពីដើមខែនេះយើងធ្វើប្រហែលជា15នាក់ហើយយើងឃើញទីបន្ទាល់ពីគាត់ចែកចាយមកគាត់ថា
ពិតជានាំឲ្យគាត់ស្គាល់ខ្លួនឯងកាន់តែច្បាស់ហើយឲ្យគាត់មើលអ្វីដែលគាត់មិនដែលបានមើលឃើញចាអញ្ចឹងគាត់ positive កន្លែងហ្នឹងហើយយើងនឹងបន្តធ្វើវគ្គនេះគឺរហូតនៅក្នុង quarter ដែលយើងនឹងដឹងថាអូខេនឹងមានបុគ្គលិកប៉ះពាល់គឺយើងនឹងចាប់តាមធ្វើចាដើម្បីឲ្យគាត់ prepare គាត់ឲ្យបានល្អអញ្ចឹងនេះជាពី organization ដែលយើងបានធ្វើហើយយើង support បុគ្គលិកឲ្យបានច្បាស់តាក់ទងនឹងការផ្លាស់ប្ដូរនេះផងដែរហើយក៏សូមឲ្យលើកទឹកចិត្តបើសិនជានេះគឺយើងនឹងលើកទឹកចិត្តឲ្យបុគ្គលិកគឺឲ្យបានចូលរួមវគ្គនេះព្រោះយើងអត់ provide all staff ទេគឺយើង provide ទៅលើ target របស់យើងផងដែរចាខាងសៀមរាបមានសំណួរបងចាចាជម្រាបសួរទាំងអស់គ្នាខ្ញុំឈ្មោះរំនីនៅគម្រោងអាយសាសនៅសៀមរាបចាខ្ញុំមានសំណួរមួយក៏ដូចជាសំណូមពរដល់ leadership ដែរតាក់ទងទៅនឹងការផ្លាស់ប្ដូរថ្មីរបស់អង្គការទស្សនៈពិភពលោកយើងឃើញមាន change ច្រើនតាក់ទងទៅនឹង policy តាក់ទងទៅនឹង partner របស់យើង allowance អីផ្សេងហ្នឹងអញ្ចឹងមានគ្នាយើងគាត់ពឹងតែខ្ញុំជួយសួរដែរតាក់ទងនឹងថាយើង change allowance policy ក៏ដូចជា per diem policy របស់មានន័យថាអាជ្ញាធរមានន័យថារាជរដ្ឋាភិបាលរបស់យើងប្រហែលជាយើងមាន benchmark អីមួយ leadership របស់គាត់បានកែប្រែ policy ហ្នឹងអញ្ចឹងសួរ leadership ទៅវិញថាតើពីខាងក្រោមទៅចង់សួរថាតើយើងមានគិត benchmark សម្រាប់ change allowance ឬក៏ per diem សម្រាប់បុគ្គលិកដែរឬអត់ហ្នឹងទី1ហើយមួយទៀតខ្ញុំឃើញអានលេខថ្មីគាត់មាន change ច្រើនមកធ្វើការក៏ដូចជា policy តូចមួយចំនួនដែលយើងគិតថាស្មុគស្មាញ reduce paperwork អីផ្សេងខ្ញុំគិតថាល្អប្រសើរតែខ្ញុំចង់ឲ្យ leadership ទាំងអស់គ្នាហ្នឹងបានអាចទេដែលក្នុងមួយឆ្នាំឬក៏2ឆ្នាំថាតើ leadership មានផែនការឬក៏យុទ្ធសាស្ត្រក្នុងការ change អីខ្លះ policy ក៏ដោយឬក៏របៀបនៃការធ្វើការក៏ដោយឬក៏ process អីក៏ដោយអាចថាយើងសិតជា priority list សម្រាប់ field របស់យើងនៅបុគ្គលិកតូចតាចគាត់អាចធ្វើការអង្គការយើងនឹងមានផ្លាស់ប្ដូរអីខ្លះគាត់អាច priority ត្រៀមលក្ខណៈជាមុនឧទាហរណ៍យើងយុទ្ធសាស្ត្រថ្មីយើង within 2 year ខាងនេះវាផ្លាស់ប្ដូរក៏ដូចជា restructure បុគ្គលិកនៅ field មួយចំនួនផងដែរអញ្ចឹងប៉ះណាទៅគាត់គិតថាគាត់តាមមិនតាន់អីអញ្ចឹងអាចទេ leadership អាចមួយឆ្នាំមាន change អីខ្លះទៅលើ policy ឬក៏ទៅលើកិច្ចការងារ process អីផ្សេងអាច set ជា priority list ឬក៏ leadership ថាធ្វើម៉េចដើម្បីដឹងថា change អាមុនថា how leadership priority ស្អីគួរតែផ្លាស់ប្ដូរមុនអាចឲ្យបុគ្គលិកយើងដឹងផងដើម្បីយើងស្រួលតាមដានចាអញ្ចឹងអរគុណខ្ញុំមានសំណួរតែប៉ុណ្្នឹងឯង I think I will be the one and Robert should be the one. When Robert revised the country strategy for Cambodia, he did say how the focus area is going to be. There was a video which was released. When I took over, I told the leadership, and last time in the first one, there will be some priority areas. Because I wanted to, with all the changes coming, we cannot do so many things which will lose the focus on that. And with regard to your question on any other policy changes, we will see whether it is needed, which is relevant, which is affordable. We did have a look at the per diem for staff, but we need to do some more research on that. We did discuss that in the leadership team. We could not come to a conclusion because we did not have adequate data to make that decision. We will see what we should do. And regarding at this point of time, our main focus is going to be moving forward with the new strategy that is going to be focused and see fewer project models in our working area, getting more resources where there is a need, targeting more on grants, PNS, and NRD, and at the same time, our deliberate focus in most vulnerable children has to be there. We'll be developing people, leaders at all levels, including women in leadership. Okay, អញ្ចឹងគាត់បានអរគុណទៅរមនីផងដែរដែលបានសួរទៅសំណួរហើយគាត់ថាតាក់ទងនឹងអ្វីដែលយើងបានធ្វើគឺយើង Robert បានចែកចាយឲ្យតាក់ទងនឹងការ revise strategy ថ្មីហើយនៅពេលដែលគាត់អញ្ជើញមកដល់ GND ក៏គាត់បានចែកចាយពីអ្វីដែលជា priority របស់គាត់ដែរអញ្ចឹងណា
ចាហើយគាត់ថាតាក់ទងនឹងរឿង per diem សម្រាប់ staff គាត់ចង់និយាយថាគឺយើងបានលើកប្រធានបទនេះយកមកនិយាយពិភាក្សានៅក្នុង SLT ហើយប៉ុន្តែដោយសារយើងខ្វះព័ត៌មានមួយចំនួនក្នុងការសម្រាប់ចិត្តអញ្ចឹងយើងអត់ទាន់បានសម្រាប់នៅឡើយទេគឺយើងត្រូវការ data មួយឲ្យច្បាស់ដើម្បីឲ្យយើង make decision បានចាហើយគាត់ចង់ចែកចាយអំពីដែលអ្វីដែលជា priority របស់យើងនៅទីនេះគឺយើងដឹងហើយថាអ្វីដែលយើងត្រូវធ្វើនៅពេលនេះគឺយើងត្រូវតែអនុវត្តនៅយុទ្ធសាស្ត្រថ្មីរបស់យើងឲ្យទៅមុខដូចអ្វីដែលយើងបានធ្វើហើយមួយទៀតតកតទៅនឹងយើងរកធនធានបន្ថែមចារក fund ហ្នឹងគឺយើងត្រូវតែបន្តទៅទៀតតាមរយៈយើងអាចរក grant ឬក៏ P&S ថែមទៀតផងដែរហើយទន្ទឹមនឹងហ្នឹងគឺយើងនឹងបន្តក្នុងការ build leader របស់យើងចា build អ្នកដឹកនាំរបស់យើងរួមទាំង build ជាអ្នកដឹកនាំជាស្ត្រីផងដែរនេះគឺជាអ្វីដែលជា priority While we were, you are asking, you particularly ask about the per diem and things like that. I already told earlier, 40 to 45% of the total cost is being spent on us. I want every one of us, including me, to see how much we are going to give back to the community and the children, rather than we have the mindset and behavior, how much we are getting from World Vision, what we are giving to the community, especially the most vulnerable. When I say that, we need committed people who has a heart to serve the poorest of the poor, who's the most vulnerable, with a mind to sacrifice to. I'm not saying you should say that you don't need money. Money is needed, but also money is not everything. We need to see we are here to serve. I would like to see my leadership team and every one of us who has gathered here in all the 8 other areas where I'm talking to. We need to hear to serve others, especially the people whom we are called to serve. It's an honor for us to serve the most vulnerable. And with that, what God has given an opportunity to serve. Let us have that as a focus rather than saying, we will take care of that. You should not be even worried about that because I'm concerned about the staff. I will do everything what is possible. Again, when I say possible, it's also need to be affordable and reasonable and within the guidelines of the partnership as well as the local labor law. We will do everything. So you do your work and World Vision will take care of it and the leadership is there for you to support. អូខេអញ្ចឹងគាត់ចង់បញ្ជាក់ម្ដងទៀតដោយគាត់បានមានប្រសាសន៍ខាងដើមអញ្ចឹងគាត់ចង់និយាយថាបាត់ចិត្តរបស់យើងគឺ40ទៅ45% គឺបានចំណាយទៅលើប្រាក់ខែឬក៏អ្វីដែលយើងជាបុគ្គលិកបានទទួលបានអញ្ចឹងគាត់សូមលើកទឹកចិត្តយើងទាំងអស់គ្នាដែលជាការដែលយើងបានត្រាស់ហៅមកបម្រើការនៅទីនេះសូមឲ្យយើងបានគិតថាសូមឲ្យយើងយកថវិកាដែលយើងបានមកហ្នឹងទៅជួយដល់សហគមន៍ដែលយើងត្រូវបម្រើផងដែរចាអញ្ចឹងគាត់លើកទឹកចិត្តហើយគាត់ក៏ចង់លើកទឹកចិត្តបន្តទៀតថាអ្វីដែលយើងធ្វើគឺសូមឲ្យយើងបន្តជាមួយនឹងអង្គការហើយថ្នាក់ដឹកនាំគឺនឹងមើលទៅលើសមត្ថភាពឬក៏លទ្ធភាពហើយឬកញ្ចប់ថវិកាឬក៏ហេតុផលណាមួយដែលសមរម្យដើម្បីយើងនៅតែគិតពីបញ្ហាបុគ្គលិកដដែលចាអញ្ចឹងសូមឲ្យយើងនៅតែបំពេញការងារបដិញ្ញាចិត្តក្នុងការធ្វើការដើម្បីបម្រើសហគមន៍ដែលជាការត្រាស់ហៅរបស់យើងផងដែរអញ្ចឹងនេះគឺជាការលើកទឹកចិត្តរបស់គាត់ជាថ្នាក់ដឹកនាំហើយគាត់នឹងសន្យានឹងបន្តមើលអ្វីដែលយើងនឹងជាអង្គការអាចផ្ដល់ឲ្យទៅបុគ្គលិកបានតាមអ្វីដែលជាសមត្ថភាពហើយឬក៏ច្បាប់ដែលតម្រូវឲ្យផងដែរចាមានទៀតទេគ្នាយើងព្រោះម៉ោង12ហើយសូមបើសិនជាមានគឺចុងក្រោយមួយណាដើម្បីយើងបញ្ចប់ Town Hall លើកទី2នេះ